ឥឡូវខ្ញុំធ្វើ lab មួយទាក់ទងជាមួយនឹងអ្វីដែលយើងបានរៀននៅក្នុងរៀនទី3ហ្នឹងចឹងឡើងយើងមានបណ្ណាអូខេចឹងគេឲ្យយើងធ្វើអាគីខ្លះចឹងយើងមើលធានគេមើលគេចឹងនេះគឺជា address គេឲ្យយើងកំតែកន្លែងនេះគឺអត់មាន address ទេអត់មាន address ឬក៏ឲ្យយើងដាក់ខ្លួនឯងហើយ IP version 6អូខេឥឡូវគេថានៅក្នុង activity នេះគឺអរយើងប្រាក់ទីតតងជាមួយនឹង skill ដែលយើងបានរៀនពីមុនមកមានដូចជា VLAN find to find protocol ដែលអាចប្រើប្រាស់ជាមួយនឹង certificate sharp static rar ហើយនឹង default rar ដែលប្រើប្រាស់ IP version 4និង IP version 6ហើយយោងទៅតាមរាងខាងលើនេះគឺយើងអាចមាន element ច្រើនដែលយើងអាចមាន score វានេះគឺបានដាក់ score ហើយហើយថាយើងចង់មើល result ហើយយើងអាច check មើលអាចអូខេអញ្ចឹងដើម្បីយើងអាចលុបចូល device ហ្នឹងdevice បានយើងអាចប្រើ password enable Cisco ហើយនឹង password Cisco ហើយនឹង enable class ជា privilege sys mode អូខេអញ្ចឹងនេះគឺជា VLAN របស់យើងមាន VLAN 1 VLAN 15 VLAN 25 VLAN 99កុំតែ VLAN 25គឺអត់មាន IP ទេអញ្ចឹងមានតែម៉េចគឺឲ្យយើងចែក IP អញ្ចឹងគេថានេះ the address scheme use subnet 100ដែលនេះដូចធ្វើហើយនៅដែលមាន IP 192.168.1.0.34 address space additional address space available between VLAN 15ហើយនឹង VLAN 1 VLAN 25 need NAS address for host 50 determine the address complete អូខេអញ្ចឹងវាថាគេត្រូវការ address ថ្មីមួយព្រោះឥឡូវគេមាន network មួយនេះ24យើងយក network ទៅប្រើ on ទៅអានេះប្រើបាន 20 IP អានេះប្រើ 100 IP អានេះប្រើ 20 IP អញ្ចឹងនេះគឺនៅតល់ IP ហ្នឹងណាអញ្ចឹងគឺយើងត្រូវចែក IP តាមលើនេះទៀតអូខេអញ្ចឹង complete the address table assign the following address VLAN 25អញ្ចឹង the first IP assign ទៅ interface G0 ឬ 0/20.25 នៅលើរ៉ាងទៅលេខ2ហើយជាមួយនឹង second IP គឺ assign ទៅលើ PC 25ហើយដល់ពេល last IP គឺ assign ទៅលើ L25laptop okay configure ip version 4 address scheme this is read device on all one create and apply ip version 4 and ip version 6 address scheme to sub interface okay អញ្ចឹងឥឡូវយើងចែក ip មុនសិនយើងមើលអានេះគឺ1មក100 ip អញ្ចឹង ip ពីណាដល់ណានេះ /25អញ្ចឹងពី1ដល់ប៉ុន្មាន1ដល់129ឬក៏ពី0ដល់127ណា27អញ្ចឹង28នៃបើថ្មីហ្នឹងណាអញ្ចឹង128មានណាប្រើ128ណានៅនេះអានេះ192អញ្ចឹងបើយើងចង់បាន50ផុសអញ្ចឹងវាគួរតាម network ខ្លះបាទណា26ចូល /3 /27បានណាឡើង7បាន32 slash អត់គ្រប់ទេ slash 26បាន64 slash 25បាន128អញ្ចឹងមួយណាដែលគួរតែយកគឺយើងយក slash 26បាទណា
ឡូវយើងមើល IP យើងគេប្រើនេះឡូវដាក់មើលតារាមួយមែនMicrosoft Excel ចឹង IP យើងបានគេឲ្យយករ៉េងបានមិន192.168.1.1โอ้256เลยចឹង IP យើងពីណាមែននេះអស់ហើយ IP យើងពី0ទៅអូខេចឹងយើងមើល IP របស់យើងគេថាមិនគេថាគេប្រើ IP គឺពីនេះ100 network នេះគឺ IP ប្រហែលពី0រហូតទៅដល់25អញ្ចឹងពី0ដល់ប្រហែល127អត់0ដល់127អូខេអញ្ចឹងយើងយក0ដល់127ប្រើហើយណានេះយើងប្រើហើយគឺសម្រាប់ VLAN លេខប៉ុន្មាន VLAN 15អូខេទៅមកទៀតគេថា IP គេគឺគេប្រើទៀតគេប្រើ network 192.168.27 224នេះគឺ27អញ្ចឹងបានបាន IP 32អញ្ចឹងគឺពី92ដល់ប្រហែលណា92វិញ92 32 IP ឯងនេះអញ្ចឹង32 IP គឺដល់223ហើយអត់ត្រូវបើ Excel សួរខ្ញុំឃើញថា23អូខេអញ្ចឹងនេះយើងប្រើទៀតគេប្រើអស់ហើយណាអញ្ចឹងយើងនៅកន្លែងធនីនេះកដាលនេះហើយយើងនៅអានេះគេប្រើនៅអក្រមមើលទៀតអក្រមគេប្រើប្រហែលគឺ224រហូតទៅដល់នេះ32ទៀតមែនទេអូខេអញ្ចឹង32ទៀតបានប្រហែលអូខេចឹងនេះល្មមនេះ32ទៀតអ
គេអញ្ចឹងគេ IP ខាងក្រមគេប្រើអស់លីនេះអញ្ចឹងដល់សល់ចន្លោះនេះចន្លោះយើងនេះបានគ្រប់ IP អត់អានេះយើងអត់ទាន់ប្រើទេម្នាក់នៅ free អញ្ចឹង IP យើងគឺមើលបាន IP បានអានបាន IP តាមមើលបាន IP ឃើញទេ64មែនទេអូខេអញ្ចឹង64នេះគឺជា IP ដែលយើងទំនេរអញ្ចឹង network ID របស់យើងគឺ128 broadcast គឺប្រហែល191អូខេហើយស្លាប់បាន36យើងចែក IP បើតើយើងសមសម័យបាក់ពេចមើលអញ្ចឹងទៅវាយកហ្មងបាន IP បាន IP សល់ប្រហែលអានឹងអត់ចេះច្រឡំ network ទេអានឹង IP ដឹងតែមួយគេប្រើហើយមួយនៅមួយទៅអានឹងយើងចែកមិនបាច់ប្រើអានឹងទេវាច្រើនពេកក៏តែអានេះគឺថាឧទាហរណ៍កុំឲ្យយើងច្រឡំចែកទៅ network ជិនគ្នាយើងមើលថា IP ប្រើប៉ុន្មាន IP គេច្រើនយូរ request បានស្លាស់ 20 ឬក៏ស្លាស់ 22ISP ខ្លះ request បានស្លាស់ 19 ដូច Google ហើយ request បាន19 16កម្របានណាព្រោះ16ហ្នឹងគឺគេឲ្យ appendix 16អញ្ចឹង appendix ឲ្យគេ16អត់អត់ទេ appendix ទៅវិញចេះអូខេឥឡូវតោះចាប់ដើម lab យើងអញ្ចឹង IP របស់យើងមិនអា network របស់យើងថ្មីប៉ុន្មានមិន192នេះក្នុងផាតយើងនេះកន្លែងនេះប៉ុន្មាន network របស់វា192ចុច68ចុច1.128 ហើយ255 255ចុច192នេះគេឥឡូវចាប់ដើមអាសាញមកចឹងអញ្ចឹងគេថានៅក្នុង address table គឺយើងអាសាញ first IP ទៅ interface G0.25 first IP first IP វាប៉ុន្មានបាទ first IP ប៉ុន្មាន128គឺ network ID យើងប្រើមិនកើតចាwhere is my cell អញ្ចឹងអានេះគឺជា network ID មែនទេអញ្ចឹង first IP គឺនេះអូខេ9ហើយដល់ពេល last IP ហ្នឹង190មែនទេ191គឺជា broadcast អូខេអញ្ចឹងដាក់ IP មកគូណារ៉ាទៅចង់ទៅ printer manual interface serial 0 ឬ0 offset បើកសានទៅទៀត interface app ហើយយើងចូល interface exit ចេញវិញ interface G0 ឬ0ចុច25មែនទេចាប់ listen ដល់25 IP address ប្រកាស2ចុច68ចុច1ចុច120បាទធ្វើ IP អត់ទេគួរវាប្រាប់វាប្រាប់នេះពីបាទអឺរកតាមពីអូខេចូល IP ទៅ brief ទៅមិនបានប៉ុនធំទេ
បានធំធំចុះបាយបាយដាក់តា CLI លើនេះតែនេះពេកណាអញ្ចឹង interface យើង up ហើយនេះចុះនេះតើមាន IP ផងអញ្ចឹងត្រូវ IP គេផងពេលឥឡូវខ្ញុំដាក់បានមួយហើយទៅមកទៀតគេឲ្យម៉ាស៊ីនលេខ25នេះគឺ IP scan IP ម៉ាស៊ីន L5 L25 នេះគឺ the last IP ណាម៉ាស៊ីន scan IPប្រាំមួយណា IP scan IP មកមកដែរទីមកដែររត់ឃើញ9យ៉ាងនេះ3ណាតាមនឹងមក192 gateway វាមករត់ឃើញ9អូខេនេះហៅធូព្រីនធើយើង IP ប៉ុន្មាន setting IP វាគឺ192 78 1 the last IP 190ឯងហើយ1 broadcast ហ្នឹងតែ gateway វាប៉ុន្មានແລະវាគឺប្រកប 2.8 1.139ហេហើយនៅអីទៀតនេះហើយដាក់នេះហើយគេថា configure IP version for necessary and device អញ្ចឹង configure ទៅលើ IP and device ហើយ on down telemetry create and apply IP version for និង version set version delete នេះអូខេឥឡូវចាប់ដើមហើយទេអានេះគេអត់ឲ្យយើងធ្វើលើប៉ុណ្ណេះព្រោះតែមានហើយយើងបាទមានដាក់ឡើងមានហើយនៅ interface លេខ2យើងមាន IP ណាខ្លះ99មាន IP 15មាន IP 1មាន IP ដែរតែបោះគេមានហើយនៅក្នុង router របស់យើងមានហ្នឹងជឿតិនមានមិនមែនទេ so IP ដែរមានតែយើងមួយទេ so IP ដែរគឺមានតែ IP ដែររបស់យើងមិនមួយអញ្ចឹងយើងត្រូវដាក់ IP ផងអូខេឥឡូវចុះដាក់ IP លើតាម address table វាដាក់ IP ឲ្យ
នេះ interface G0 លើ 0.1 IP ប្រហែល3ចឹងយើងដាក់មកចូល terminal interface G0 លើ 0.1 ដាក់ pattern .1 19.9 និយាយដាក់ហ្នឹងណា255 255 224 router series ថ្មីគឺយើងលេខ3តាមតែម៉ាស់ដែរចង់ slash 24ដាក់ slash 24មកដាក់ IP slash 24ចង់ slash 25ដាក់ IP slash 25យើងតើ router series ថ្មី Cisco គឺអាចបែកចឹងតែ Juniper គឺតាំងពីដើមមកគឺអត់មានអាចតាមតែម៉ាស់គឺយើងយក slash អរិយប្រើស្លាក់ប៉ុន្តែហ្នឹងស្រី provider provider មានតាយគេអាចនិយាយពីវាចាំទៅទីគឺនៅក្នុង interface 15ស្លាក់100ស្លាក់25ណាโซนหรือโซนจะจับปรามคันเลสันดับปรามหายเพียร์แตกเพียร์ปรามเพียร์ปรามเพียร์ปรามจะมาซาไปตามโอเคบ่อยหายเพียร์เพียร์แตกจะจับตัวคุปปี้ครับโอเคมูจิตได้ទៅចុះក្រោយមួយទៀតកម9កម9ចឹង interface G0 លើ 0.9 IP address ស្លាប់ available ហឺមែន .99ទៀត IP version 6 address អូខេ IP version 6បានគូគូនេះគេមកណាចូល IP ដែរ IP ដែរយើងគឺមាន VLAN ណាខ្លះ IP ដែរតែជិតនេះមាន VLAN 15 25 1ហើយនឹង99ហើយ IP វ៉ាន6ចូល IP វ៉ាន6ដែរអញ្ចឹង IP វ៉ាន6ដែរគឺមានច្រើនដែរនេះតែ IP វ៉ាន6ដែរវាមាន specify យើងឬ connected ឬអីគេអញ្ចឹងយើងដាក់ចំណងតាមរាយើងមានថាតើមានប្រមាណរាស្លាប់3ស្លាប់ស្លាប់8មាន1ស្លាប់64មាន4ស្លាប់128មាន4ចូលដាក់ទៀតអូខេឥឡូវដាក់នឹងហើយលើ device and device PC 15មាន IP នៅហើយ IP មានហើយ PC នេះដាក់ហើយ server គឺមានស្អាតអូខេឥឡូវយើងខាងអានេះហើយមកតាគឺនៅខាង WAN របស់យើង Let's go ចូល WAN របស់យើងណា WAN អត់ទេខ្លះโอเค
មុននឹងយើងចូលឡានគឺចូលទៅស្វិច4អញ្ចឹងគេថាទៅស្វិចលេខ1 create វិឡានលេខ89គឺឈ្មោះថា black hole black hole configure ស្វិចលេខ1 port in a static mode are following requirement អញ្ចឹង port លេខ1គឺ native vlan 99យើងមាន one bit trunk native vlan 99តាមវាខ្លិចទៅ router vlan port លេខ7ដល់18គឺ access port vlan លេខ15 port លេខ19ដល់24គឺ access port vlan លេខ25 G1 ដល់2ហើយ2ទៅដល់6គឺ AN use អញ្ចឹងវាគួរតែនៅលើ VLAN លេខ black hole គឺ8បាទ86អូខេ configure inter VLAN routing ហើយ VLAN លេខ9 99 native អញ្ចឹងក្នុង router មិនវិញក្នុង VLAN 99យើងផ្លេចពីគឺ99 native ក្រោយនេះពេញដាក់ native អូខេឥឡូវខ្ញុំតកែលើ router ឲ្យតាមមិនចូល router ចឹង configure ចំណង interface E0.9 interpretation .9 native ok ឥឡូវយើងចាប់ដល់ចូល switch switch កាត់ VLAN មួយសិនឈ្មោះ black hole VLAN គេโอ classes configure ចំណង VLAN name VLAN 89បាន6ឯង86មែនណែណែ black hole អរេ86ណាអេ86ហើយ port fast zone លេខ1គឺជា trunk ហើយ native យើងធ្វើម៉េចនេះ port នេះធ្វើម៉េចបានដាក់ native បានយើងចូល interface fast zone លេខ1បែបបែបគេបែបជា native VLAN នៃកម្ពុជាពីផតមែនទេត្រាងអេធីវវីឡេតកម្ពុជាគេចេះធ្វើម៉េចដល់ថាវាជាវិលកម្ពុជាសូមមកនេះគេសូមនិយាយត្រាងអត់មានទេសារផតនឹងយកដាក់វាជាត្រាងដាក់តាមផងស្ពេសបាទចូលលើមួយពីផតមកត្រាងអត់ដាក់វាជាត្រាងវាមិនខ្លាចជាត្រាងសូអ៊ីនទេសត្រាងគេត្រាងគឺវិលេតកម្ពុជានេះត្រូវមកគេមួយទៀតគេថាផលលេខណាខ្លះផលលេខ7ដល់18នេះ7ដល់18នេះគឺ VLAN លេខប៉ុន្មាន VLAN លេខ15អញ្ចឹងខ្ញុំមកពីចូល terminal interface ធ្វើម៉េចដើម្បីចូលមក command បាន interface ច្រើនតែ port mode access port access VLAN លេខ15ទៀតទៅមួយទៀតពី19ទៅដល់24វិលលេខបានលេខ5ណាអ៊ីនទើហ្វេសតែកមកពីផតមកអាសេតផតអាសេតវិលលេខ5អូសាប់ទៅទៅទៀតជីសនអាចជី1ឬ1ទៅដល់ជីរបស់យើងដូចជី0ឬ1ជី1ឬ1ស្វាយទៅទៅព្រីបបើយើងជី0ឬ1អញ្ចឹង1ឬ1ខុស
ឲ្យគេទៅដល់ interface G rank G 1លើ G ដល់លេខ2ហើយមាន interface ណាខ្លះទៀតបាទបាទ stone លើ2ឯងដល់6 default access លើលេខ mask black hole unused និយាយប្រាប់យើងថា interface នេះគឺ unused interface នេះ unused ដែល suit be probably អាចជួយ land black hole អញ្ចឹងបើថាវាអត់ប្រើទេអញ្ចឹងអាចជួយ black hole ហើយបាត់វាចោលសັດ non ចោលហេអញ្ចឹងបាន 50% 50% ហើយដល់50ទៀតអឺដោយសារ native villain គឺ villain លេខ9ជា management villain ដោយសារអីនេះជាមើលផងទៀតវិញនឹងគឺគេដាក់ IP ទៅលើ VPN លេខ99អញ្ចឹងវា99វាច្រើនគឺប្រព័ន្ធតាមនេះអញ្ចឹងបើសិនជានៅក្នុង router របស់យើងខាងនិយាយទៅគោលបំណងសំខាន់បំផុតដែលគេឲ្យយើងធ្វើគឺ management VPN គឺជា native VPN ជាធម្មតា management គឺយើងអាចដាក់ IP លើ VPN លេខ1ឬលើ switch តែរ៉ាប់ពីកន្លែងនេះគេដាក់លើលេខ1ទេហើយជា default native VPN របស់គេគឺលេខ1ចឹងយើងទៅឆែកឆែកវាទៅកម្មមួយទៀតប្រផុសមូលហេតុអឺប្រផុសរបស់ VLAN លេខ9ជា native នេះមានន័យថាម៉េចហើយប្រផុសរបស់ native VLAN នេះម៉េចខ្ញុំនិយាយទៅកម្មនេះមួយអឺ native VLAN គឺសម្រាប់ role traffic ដែលថា untagged VLAN ទាំងអស់បាទនឹងថាតាមវិជាមកអូខេចាឥឡូវតទៅទៀតអានេះយើងធ្វើហើយធ្វើហើយអស់ហើយមកណា interval routing យើងធ្វើខាងលើហើយហ្នឹងមិនឥឡូវចូលដល់ដំណាក់កាល point to point ម្ដងនិយាយថា router លេខ1លេខ2โอเคแล้วจะมีมาเตียจบเริ ខ្ញុំគ្រាន់តែរកតែយើងចេះសេរីវិញណារឆ្ងាយខ្ញុំតែឥឡូវដូចតែកាលៈទេសៈខ្សែនេះវាខ្លីតែប៉ុណ្ណឹងខ្ញុំមិនខ្ញុំប៉ុណ្ណឹងដែរមិនមកវាតូចពេកយ៉ាងនេះតែມັນគ្រាន់បើតិចមកហេឥឡូវតោះដ
ៅក្នុង router លេខ1លេខ2ធ្វើម៉េចគឺជា point to point ហើយ authentication គឺជាប្រើប្រាស់ឆាបហើយ password Cisco ឡើយធ្វើម៉េចនេះរវាង router លេខ1 router លេខ2នេះឥឡូវវាប្រើអីគេក្នុងលេខ1 so interface real 0លើ0ពីប្រើ protocol អីគេ encapsulation ADSC ចឹងយើងចូលមកតែគឺធ្វើដល់ serial 0លើ0លើ0 encapsulation អីគេ TCP មែនណាហើយចង់ authentication វាដាក់អីបាច់ TCP authentication ចឹងដាក់ខាងនេះផងដាក់ទៅខាងនេះ Cisco external battery 0 លើ0លើ0 encapsulation អីគេបោះចុចផងទៀតបោះចុចផង authentication ដល់ app link នេះពេលឡៅ link យើង app នៅដល់ visible ទៀត so ឡៅពីបាក point to point authentication phase 1 corita yai ya la ten bismay hai chang bat di ba thoe mai na di ba ke at di ba ko all ke jeung pra you all jeung ba that lue peing wai you all te ke at di ba all bat chol ve ke lau ដើម្បីជួយឆាបានត្រូវគេឥឡូវយើងដាក់ផោះចំផោះឆាបើវាអត់ដើរទេមូលហេតុអីខ្វះគេខ្វះ username password មែនទេអូខេអញ្ចឹង router លេខ1បង្កើត username ឲ្យគេ router លេខ2បង្កើត username ឲ្យគេ username R1 នេះ password Cisco ចូល router លេខ1បង្កើត username R2 password Cisco វាយក hostname set ទៅអញ្ចឹងបើយើង R1 យើងកាត់ R2 ពី R2 គេកាត់ R1 ដូចថាវា default វាយក username គឺជា hostname របស់តែអញ្ចឹងមាន hostname យើង R2 អញ្ចឹងវា set host 2ហើយ password គឺ password ដែលយើងដាក់ក្នុង username របស់គេអញ្ចឹង Cisco username R1 password Cisco ចេញទៅពី send មក គេ send username R2 ហើយគេ send username R1 password Cisco មកយើងអញ្ចឹងតែពេលយើងមាន username នៅក្នុង database របស់យើងគឺវា match អាចបោះយើងក៏ password ដូចគ្នាដាក់ដូចគ្នាបោះយើងដាក់ Cisco របស់គេដាក់ Cisco ដែរខុសតែនេះ username អត់ទេ password របស់គេអត់ដែរ
បាទធ្វើដាក់ដូចគ្នាគេឥឡូវដល់ពេលចូលសំណង router លេខ router លេខ1 username គេ auto password គេចូលដែរហើយអាប់ហើយលេខនេះអាប់អញ្ចឹងលេខយើងអាប់ហើយ so interface serial 0 លើ0លើ0នេះ app protocol app ok ទៅទៀតទីមើលអផាញ់អផាញ់ផាខេតហ្នឹងវាសែនទីខ្លះសម្រាប់ទីបាក PDP អញ្ចឹងវាមាន decoration authentication ថា authentication ពី match អីយើងអាចដាក់មើលទៅដាក់ពី match យើងឥឡូវ decoration decoration វាពីខ្លះមាន SCP និង SCP យើងមាន SSH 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 វាតែយើងក្រោយតែឡើង link វាដល់ឥឡូវខ្ញុំសាក់លុបយូសនាម password ចោល no username of one password ចប់ចោលណាចាំទៅវាឲ្យវាពីសែនវាក៏យើងចង់ផងវាយើងចូលក្នុង interface ទីអសរិយសនឬសនហើយសតតនណូសតតពីមកយក send query send password authentication open close open close ហ្នឹងនេះ open close authentication phase អត់ឆ្លងកាត់ authentication រួចទេauthentication ហើយ clock authentication ហើយ clock យើងរសារវា call username password ឥឡូវយើងកុំមើល NCP យើងញ៉ាំ URL សិនញ៉ាំចូលញ៉ាំពីបាក់ដែរបាញ់ចំបាញ់ authentication with authentication config resend clock ចាំអត់មានយ៉ាងនេះចាប់ដើម reopen clock reopenឡូរៀបផែនឡូអឺអត់ username auto password cisco អាវិសាអវ1 username of one password cisco ពីកែផែនឡូ reset reset ហើយចាប់ដើម app វាលេខ app តែម្ដងវាលេខមាន reset វាណាអាប់ដែរ so interface វា install នៅ zone នេះ zone តែ debug គឺយើងប្រយ័ត្នផងកាលបើថា debug ខ្លាំងពេកគឺអាចជិះរាប់ទៅយើងគេមក restart router ចាំបើថាក្នុង data center network គេ router restart router មានតែម៉េចរត់ដល់ដល់វិញក្នុងតែក្នុងពី Telecom អត់អោយដនសោះតែម្ដងមួយឆ្នាំមួយឆ្នាំជួនកាល router គេរាំចូល8ឆ្នាំអត់ដែល reset បាទតែអមានទេបាត់ចូលមិនឯងតក់លើអានស្វិចមែន router មានបន្ទប់បាត់ไปบอเอสเอเอสเอต่อจอดไอ้โรซิสโกเวดีไซน์คือจังหม่องไอ้มูลแฮเดอร์เวดีไซน์อดอยมีบ่ตกบัดจังนี้
ដោយសារឧបករណ៍នេះគឺសម្រាប់ remote សម្រាប់ remote ដល់ពេលអញ្ចឹងដល់ពេលបើសិនជាយើងបាត់ឧទាហរណ៍ថាជួងកាល user មួយទៅបាត់ទៅអញ្ចឹងគឺយើងដាច់ខាតគឺត្រូវជិះទៅកន្លែង office យើងទៅបើហើយតាមតែបើសិនជាអត់មានប៊ូតុងបាត់បើសិនជាកាត់ដាច់ភ្លើងឬក៏អត់មានណាបាត់បានតែគេដកខ្សែហ្មងនេះដកខ្សែហ្មងបើយើងដកខ្សែគឺចាប់អត់ទេជាធម្មតាឧបករណ៍នឹងវាអត់ឲ្យបាត់ទេព្រោះបាត់វាអាចស្តាក់តែបើកយូរពេកក៏អត់ដែរយើងអាប់ដេត iOS វាហ្នឹងណាមួយឆ្នាំអាប់ដេតម្ដងអញ្ចឹងទៅពីឆ្នាំអាប់ដេតម្ដងអញ្ចឹងទៅតែបងខ្ញុំមួយខ្លះខ្ញុំប្រើតាមឆ្នាំរបស់ចូលហើយបើដល់ទៅខ្ញុំតោះជាពី5ឆ្នាំហ្នឹងគឺខ្ញុំអាប់ក្រេត iOS ពីឆ្នាំអាប់ដេតម្ដងពីឆ្នាំទៀតអាប់ដេតម្ដងទៀតអញ្ចឹងវាយើងអាចប្រើមួយឆ្នាំឬក៏ពីរឆ្នាំប្រហែលគឺចប់ហើយមកប្រើវានៅ stack នេះ stack ចុះ stack ឡើងអេទៀតអត់ណាយមិញបាញ់ទៅបាញ់ហើយមែនទេឥឡូវចូលដល់ routing protocol មកដល់បាត់បាត់ហាប់ទៀតចឹងនៅក្នុង speed របស់យើងឧទាហរណ៍ថាពេលយើងបាត់ហ្នឹងណាពេលយើងបើកពឹបគេរកបុកមកបុកមកអញ្ចឹងគឺប្រែថាយើងអរីឌីទៅប្រវត្តិ traffic ទេអរីឌីដល់ពេលអញ្ចឹងគេបុក traffic មកច្រើនពេក error ដែរយើងឬក៏យើងអត់បាត់ទេបើយើងកត់តែដាច់ខ្សែពឹបគេតខ្សែដោះដែរដោះជាប់ដោះដែរដោះជាប់គឺវា disable ចោលដើម្បីការពារកុំឲ្យលូកតែអានឹងយើងអាច set ទៅឧទាហរណ៍ថាវា error កណ្ដី5នាទីក្រោយឡើងបើសិនជាអត់មានបញ្ហាក៏ទេឲ្យវា automatic enable port ឡើងវិញកុំបាច់ទៅ enable ខ្លួនឯងវាមានប្រហែលនេះអូខេចាំចូលសួរហ្នឹងសួស្ដីអូខេឥឡូវតឥឡូវនៅក្នុងនេះយើងធ្វើហើយវិញឆាបមួយទៀត routing ម្ដង router លេខ1 configure IP version 4 and version address using appropriate interface using appropriate exist interface អញ្ចឹង router លេខ1គឺមាន default router លេខ2គឺ configure default IP version 6 router using appropriate exist interface អញ្ចឹងណា router លេខ1តែលេខ1នេះ default router ទៅណា interface លេខ1 interface ទៅ internet អាសេរី0លើ0លើ1ណាអញ្ចឹងវាក៏ default router ទៅមកដល់អាចជា0 0 0 0 0 0 0 0ទៅតាមសេរី0លើ0លើ IP version 6ដែរចាំបាច់ IP version 6 default router ចុច
្លាសូនសេរីលសូនលើសូនលើអូនេះវាយលឿនជាងអាចធ្វើសកលទៀតគេឡើយហើយអីទៅទីគេថាឲ្យជួយលើ router លេខលេខ1 router លេខ2 router លេខ2គឺ default route IP បើសន្តិចទេគឺតាម appropriate IP interface ចានេះជា version 4នេះ version អានេះតា version 6ទេអូខេអញ្ចឹងគេមកចូលក្នុង router នេះមែនទេ speaker terminal interface IP route ចុចឡាក់សូនចែកតាមរៀលសូនឬសូនឬសូនអូខេចូល IP បន្តិចដែរអញ្ចឹងនេះពីបូរ៉ាវាអូខេអាពីបូរ៉ាហើយទៅមកទៀតគឺចាប់ដើមធ្វើ OSVS នៅលើ router លេខរវាង router លេខ1និងលេខ2គឺយើងប្រើប្រសិទ្ធ ID លេខ1អានេះ ID វា111នេះ ID វា222ហើយ attach specific subnet on or one appropriate propagate default route អញ្ចឹងមានថាមាន router លេខ1មាន default route អញ្ចឹងបោះ default route មក router លេខ2ផងអូខេអញ្ចឹង attach specific subnet មក specific subnet មានតែម៉េចវិញមាន subnet ប្រហែលប៉ុន្មាន attach មកអូខេអញ្ចឹងអានេះគឺ router លេខ1មុន router លេខ1ចឹងមាន network ប្រហែល router លេខ1 so IP route bracket មាន manage work 1 2 3យើង add tag ក្រោមអត់ដោយសារវាជា router internet ចឹង add tag វាទេចូលក្នុង domain របស់យើងចឹងគេធ្វើ terminal router OSL 1 network 10.1.0 slash 30បាល់ថាណាវាប្រហែល0.0.3អារីលេខប្រហែលទី network 10.1.1.11ទៅទៀតយើងចង់ advertise default route ទៅឲ្យ router លេខ2នៅ command គេព្រោះវាមាន default route ហើយ router លេខ1ហ្នឹងចូលអាចចឹងនិយាយ default route នេះបោះឲ្យគេចឹងនិយាយថា default information originate ចឹងដល់ router លេខ2ម្ដង router លេខ2សូម IP route ហ្នឹងគេចឹងវាមាន network ច្រើនមែនទេ1 2 3 4 5ហ្នឹងឯងគេឥឡូវវាគេចេះបណ្ដាល router ហ្នឹង router លេខ1ខ្វាយគេមិនបាត់ router IP router IP 5 បាន reverse wing remember right by មក123ដល់255តោះបានត្រូវអត់ត្រូវអត់
ឥឡូវវាសំណាក់មកវាបច្ចេកទី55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 ពុដងអញ្ចឹងយីបន្តជាមួយនឹងយីបន្តជាមួយនឹងទី55អឺទេទី55ទី55ទី55ចេញ128តមកស្មើបានទី55ដល់ទី55 0ទី55ដល់ទី55 0 0អានេះសល់ប៉ុន្មានតមក127ត្រូវអត់ទៅទៀតអេតវើមួយទៀតណាប្រកាស2ចំណុច8ចុច1ចំណុច128បាល់កាត់បានបានដល់ស្លាប់26ស្លាប់26បាល់កាត់បានបានហ្នឹងចេញមកទី55ដល់192គិតលឿនមែន18រៀល0 network 192ជា18ចុចអឺ1ចុច192ស្លាប់27បាទតាមមួយឡាហ្វេបលឡាហ្វេបលដូចគ្នាចឹងដែរកន្លែងនេះគឺទៅជា224ហ្នឹងចឹងដកមក255ដក224សល់ប៉ុន្មានអានេះសល់5ដក4សល់1 5ដក2សល់3អានេះ2ដក2សល់0ចឹង31ឡា24បាទ25 25 25 0មែនទេស្លា23បាទបាទអត់ទៅស្លា25 25 25 25 128ស្លាអឺ26ស្មើបាទប្រាំ25 25ចុច192ស្លាស់2725 25 25ចុច224ស្លាស់28បាន25 25 25 25ទី40ស្លា29មើលប៉ុន្មាន25 25 25ចុចទី38ស្លា30ទី15 25 25ចុចទីបាទ52ស្លា31មើលប៉ុន្មាន25 25 25ចុចទី54ស្លាស់32ទី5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 ក៏ស្លាស់33អាយធីនេះ32បិទទេមាន38ទេអញ្ចឹងមានតែប៉ុន្មានលេខនេះចំណាំក៏បានដែរនេះ0 128 192 224
240 248 252 254 255បើថាចង់ច្បាស់ប្រទេសគឺទៅរៀនបកឡើងវិញគឺបែកបាយនារីអានឹងគឺមើលស្លាសា2ប្រើតែស្លាសា1ចូលបានថាប្រើទេតែស្លាសា2គឺប្រើច្រើនពីច្រើនគឺសម្រាប់អឺ PPOE user យើងទៅមើលនៅផ្ទះរបស់យើងគឺឃើញ IP 1ហើយជា PPOE user គឺស្លាសា2ចាតាំងតាស្លាស26មានតែម្បាច់ស្លាស24មានតែម្បាច់មានន័យថាយើង network ID យើង24ពីតយើងនៅសល់ប្រហែល2ទៀតសម្រាប់ net សម្រាប់ផោះយើងនៅសល់8ពីតសម្រាប់ផោះអញ្ចឹងយក2គុណ8មកឃើញចំនួនផោះហើយអូអានឹងរឿងវែងឆ្ងាយក្រោយបាទខ្ញុំចូលចិត្តប្រើនេះថា32សម្រាប់ធ្វើជា loopback IP loopback IP ដាក់ស្លាស32មកហោះអត់ទៅទេព្រោះវាមានតើការតាកតោទៅណាទេមិនតែ IP ខ្លួនឯងហេតទៅទៀតហេ so IP OSN hyper មាននៅមានហើយសវ៉ាជីរ៉ាមានរីពូរ៉ាវិគីអត់ចាំមានរីពូរ៉ាផងRouter លេខ1ដាក់តើវា redirect មកតាទៀតមកចឹងហេតុអីចឹងមិនតែ router ISP dot so អាចដែរ so មាន dot ក៏អូ running មកគាត់គេ default information original តែស្វាយ USN ហើយបើមានតាកុំណែនេះមកអោយស្វាយដែរទីមាន4 hour ទេថានេះវាអត់មាន4 hour គេចាស្វាយដែរស្វាយ USS data pack មានតែ2 14 detail មានតែ2ខ្លះនេះមាន internal ចុះមាន internal RAM មកចាំមើលខ្ញុំ restart ដល់ទៅសេវថា load ឥឡូវ OSPF ប្រកាសពីរ៉ាមិញគឺអត់មានពីរ៉ាមកអញ្ចឹងភាសាពីរ៉ាគេថាយើង create ហើយអញ្ចឹងយើងឲ្យ router លេខ1នេះបោះទៅឲ្យគេអញ្ចឹងមិនយកបោះទៅឲ្យខ្លួនហេតុអីដើម្បីកុំបីកុំបានឲ្យវាទី redistribute ពីរ៉ាត្រូវមកនេះប្រកាសពីរ៉ា default information originate អញ្ចឹងយកឲ្យហើយហេតុអីចាំមកឲ្យវិញអ
តារីសាទីមួយវាមកមកហើយនេះសាវិកាំងចឹងយើងកំពុងចិត្តថាកែតសើពេកពេកឥឡូវតទៀតគេថា configure OSPF IP version 6អូខេនៅលើ router លេខ1គឺយើងប្រើ set លេខ1ដែរគឺហើយប្រើ area 0 configure OSPF propagate interface on interface លើ router លេខ1ហើយនៅ router លេខ2ទៅបន្ទាប់គឺយើងដាក់ set router ID វាដូចគ្នាដែរគឺ router 1មក so IP version 6 interface វាយើងមាន admin interface ពីមែនទេចឹងគឺកើតមកដល់អាចវាសិចរ៉ាទ័រ OSPF លេខ1អត់ទេរបលមួយហ្នឹងឯងអាចវាសិចយូនីខាតាមពីមែនទេអត់ប្រកណ្ដឹងចឹងក៏អត់ហើយទេចឹងរ៉ាទ័រ ID គឺ1ជាមួយមួយដូចគ្នាទៅមកទៀតគឺយើងចូលទៅក្នុងinterface របស់យើងគឺ interface serial 0លើ0លើ1IP version 6 OSPF លេខ1 area 0វានេះអានេះគឺ so IP version 6 interface script គេមានច្រើនមាន G0 លើ 0.1.15 .15ហើយចុះមកជិះ25អត់មានទេជិះ25ប្រៃមានតែតែជិះ25ប្រៃមានតែតែអូខេមានតែអូយើងអត់ដាក់ប៊ីតខុសបាត់25មួយចាំតែទៅបាត់មិនសូមមើលពីបាត់ឯង25មាន IP វិញណាគេតា IP version 4គេដាក់គេខុសមិនយកដាក់គេ25 IP version 6អត់ទេអូ so router so IP version 6 interface brief មានប្រមាណ interface នេះ1 15 25ហើយជាមួយនឹង99ហើយ serial 0ឬ0អូខេចឹង interface នេះគឺអត់ថាទាំងអស់ interface serial 0ឬ0ឬ0 IP version 6 OSPF លេខ1 area ទៀតណា IP version 6 with routing IP version 6 OSPF លេខ router OSPF លេខ1 area បាន area ហើយអាចចូលវាសិនទៅ router ID 2.2.2.2 ទៅប្រទេសចូលក្នុង interface ហើយដាក់ IP version 6 OSPF លេខ1 area set interface G0 ឬ0.1 IP version 6 OSPF លេខ1 area exit interface G0 ឬ0.15 IP version 6 OSPF លេខ1 area exit interface G0 ឬ0.25 IP version 6 OSPF លេខ1 area exit interface G0 ឬ0.99 IP version 6 OSPF លេខ1 area នេះ passive interface អត់ so IP version 6 interface brief គេ involve interface ប្រមាណអត់ so IP version 6 OSPF interface brief ចាំមាន brief យើងហូបនេះគេ
អត់ support មានអីទេយើងសួរ IP ធ្វើ stick ច្រើនមាន OSS អត់ទៅមើលលើ router ជាមួយមានអត់សួរ IP ធ្វើ stick OSS ដូចមួយក្រៅ OSS ខ្ញុំមិនមានទេមូលហេតុអីអ៊ីនបតហើយអត់ទេសួរ IP OS IP វ៉ាសិកវ៉ាវ៉ាសិកណៃបឺសួរអត់មានចឹងមើលសួរ IP វ៉ាសិកវ៉ាសិកសេរីសូនសូនទីទីបងអានេះ IP របស់គេគឺប៉ុណ្ណេះចឹងនិយាយពី IPv នេះស្គាល់គ្នាអត់ចាំបាញ់អែលថាឬទៅពេលណាបាទឬទៅពេលបោះទៅទាំងនេះសូរ៉ាន់នេះរីសូនសូនអែលថាអត់អត់អែលថាឬទៅពេលរីសូនទី1ណាតែពេលអែលថាឬរីសូនសូនគេកុំពេលរីសូនរីសូនរីសូនអាចនិយាយទៅថារីសូនបងឯងមកស្វាគមន៍ការ5ទូ5គេទៀតគេនេះហើយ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 គេអស់ហើយចែកកំប៉ុងយខគេផ្លេចចន្លោះខ្វះខាតលេខណាទីលឿនប៉ុនចែកវិសាចូលគេពីស្មោលអ៊ីនកូរិចណេតវើក1គេបានដាក់ sweet spot មកអូនេះដាក់នេះដាក់ sweet spot មកអត់ទេអាពីរនេះដាក់ឲ្យទៅបាទនៅទីអា sweet ចុងក្រោយអាគេដាក់ដល់ចោលឡាសូរ៉ានីងលេខ2អូអត់បានដាក់ sweet spot មកអត់សេះមែននេះអត់ប្រហែលនេះ6យើងអត់ដាក់ sweet spot មកអត់សេះហើយនេះតែយើងសាក់ដនយើងដាក់ sweet spot អត់សេះ VLAN លេខ86អត់បាន sweet spot មកអត់សេះយើងសាក់ថ្មីគេកើតដល់ interface G0 លើ0 1ដល់2ហើយជាមួយនឹងបាន0លើ2ទៅដល់6 sweet spot អូនេះដាក់រែក spot mode set គេមួយទៀត router កន្លែងណាដែល connect ពាក់ ethernet លេខ2ខយគេចូលរ៉ាននេះពាក់ ethernet កន្លែងណា63 31 23 network អញ្ចឹងបាន network មួយទៀតទៅណា
លេខមានលេខ1 15 25ហើយនិង99អញ្ចឹងដូចបាត់1បានតែ3 statement so I see down នេះជិះមានបាត់ឯងវិញយើងមានបាត់0 28 192បានណាអូនេះបាត់ឯង1អញ្ចឹងមិនចេះចំណល់ router OSL 1 network រកជា8.1.2.24 0.0.0.1 36រៀលត្រូវដែរមែនទេអូខេហើយនេះរបាយអញ្ចឹងមិនកំហុសដែលយើងខ្វះទី1ដាក់ switch port បរទេសនៅលើ switch លេខ1ហើយជាមួយនឹង add កថា network ខុស1មានខុសខ្វះខ្វះត្រង់ឥឡូវពួកយើងចាប់ដើមធ្វើមកគឺហើយចាប់តមករៀនទៀតវាចឹង up link ព្រោះ up link វាអាច fiber flap អញ្ចឹងណា flap ខាត់តាមផ្លូវអញ្ចឹងទៅវាអាច link flap នេះឲ្យតែ link flap គឺ up dot up dot តែ3 4ដងស្វិចយើងសាត់ dot ផងនឹងចោលហើយដើម្បីការពារកុំឲ្យមានលូអញ្ចឹងបើសិនតែសាត់ដនចោលវាដាក់ថា error disable error disable ឲ្យតែ error disable ផត់ដនហើយគឺអត់មានអាចបើកបានទេគឺ node ហ្នឹងគាត់ថាយើងទៅវាយកម្លាំង node សាត់ដនហើយ node សាត់ដនឡើងវិញក៏តែបើថាយើង enable option នេះគឺបាច់ទៅវាយសាត់ដន node សាត់ដនទេគឺតែ2នាទីឬក៏3នាទីក្រោយឡើងគឺវា automatic recovery យ៉ាងនេះចំពោះឧបករណ៍ដែលនៅ remote ហើយដូច link ឲ្យ self stable flap អីគឺយើងអាចប្រើ option ទេយេ disport ផាត់ពេកទំនល់គឺ copy នឹងខាត់ចូលហ្នឹងហើយវិញបាយអានេះគឺ global ប្រហែលដើម្បី recovery វាអញ្ចឹងយើង enable នឹងអស់ទៅហ្នឹងហើយហ្នឹងហើយ switch ថ្មីត្រូវ faker ហ្នឹងបាទ speaker ទេគឺអាចមានបាច់ណាពីទៅបាញ់ទីអាចតែមើលពីមើលថាតា link នឹងនៅ flat ទៀតអត់យកសូរ៉ាំ link ទេបានហ្នឹងបានហ្នឹងថ្ងៃក្រោយណាយើងចង់ apply list switch យើងអាច apply ទៅបានរៀបយ៉ាងដែរមែន switch យើងនៅ care អញ្ចឹង disable uplink port យើងចប់បដយចប់ apply ទៅខ្ញុំធ្លាប់ម្ដង switch ខ្ញុំមួយនៅកពតខ្ញុំអាចបាន apply អាហ្នឹងដល់ពេល error flap link upstream link backbone វា flap switch របស់ខ្ញុំ disable ចប់បដយហើយ remote វិញក៏ switch ទៅ disable port ដែរបាទមាន authentication ទៅ reboot switch ហ្នឹងតា reboot វាទៅឬក៏បើសិនតែគាត់អាចមានលក្ខភាព lock ចូល console បាន lock ចូល console ហើយ shut down port ចូល disable ក៏ no shut down វិញមកគឺដែរវិញតែរសារគាត់អាចចេះធ្វើឥឡូវមិនបាច់ធ្វើឲ្យច្រើនទេដកភ្លើងវិញមក
ហ្នឹងអត់អស់ជម្រើសហើយហ្នឹងយើងឲ្យគាត់ធ្វើកុនសូលគាត់មិនដឹងទៅថាណាអត់អ៊ីនធឺណិតអូឥឡូវបាច់ទេដកភ្លើងដកវិញមកដែរអាផ្លាយនឹងវិញទៅដីរីរីសេតវាហ្នឹងតែយើងដកភ្លើងដីរីសេតចោលអូខេគោអរេគ្រាន់នេះវានៅ support តែតែតែកម្មិតកម្មវិធីរសានគឺយើងនៅតែ sale ធម្មតាទេរបស់តែមានបញ្ហាបញ្ហាតែកម្មនឹងនេះចាក់ទេកម្រចាក់ទៅវាពងជាងវាផតជាងរឹងផតអីរឿយគេគឺចឹងយើងគាត់ខ្ញុំទេហើយចឹងណែរៀនត frame relay បន្តិចមកណាហើយចេះ frame relay មកគំថាយើងតែបានរៀន legacy technology legacy technology អីគេនឹងគេថាមានតែចាស់ចាស់តែវាមានតែវានៅប្រើប្រាស់អត់ទាន់បានរីផនខ្ញុំ CNP អត់ទាន់បានខ្ញុំរៀនបានបន្តិចអញ្ចឹងវិញយើងត្រូវចេះទី1គឺ point to point ទី2គឺ frame relay អញ្ចឹងមានតែ2សំខាន់ដែលដល់ក្នុងសម្រាប់ screen exam screen exam គឺមាន point to point និង frame relay frame relay គឺចំនួនចេះច្រើនតែហើយយើងនឹងរៀននៅក្នុងវិញ frame relay ស្អីគេ frame relay អញ្ចឹងទីប្រើប្រាស់ frame relay ទៅទីអញ្ចឹង frame relay គឺជា layer ពូ technology ដែលយើងប្រើប្រាស់ក្នុងវេនរបស់ setting នេះខ្ញុំមើលវីដេអូ record យើងចាប់ហើយតែថា lab យើងតែចាប់ពីនៅ lab អានអីមកបោះមុនចូលឆ្នាំមកខ្ញុំទៅវិញដែរអរេខ្ញុំមកតែខ្ញុំមកពលាគាត់ទៅអត់មានសេះខ្ញុំទៅវិញដែរថ្ងៃនេះយើងនៅត្រង់អូខេឥឡូវតោះមើល frame relay បន្តិចអញ្ចឹង frame relay វាជា legacy technology មិនតែសំខាន់ក្នុង exam CNA គឺចាញ់ឆ្នោតតែ frame relay question អញ្ចឹង frame relay គឺមានអីគេក្នុងហ្នឹងអញ្ចឹង frame relay យើងត្រូវចេះទី1គឺ LMI mistake វាអញ្ចឹង LMI mistake គឺជា mistake មួយបើយើងនិយាយជា frame relay ឥឡូវយើងកំពុងចូលមេរៀនឲ្យខ្ញុំឲ្យមើលរូប frame relay ឧបករណ៍សិនឲ្យយើងមានថា frame relay នោះស្អីគេក៏ចូលសម្រាប់សម័យ
ចាំមើលវាហើយចាំមើលដំណើរការវាក្រោយ go.com ខ្ញុំឮថាពីនេះតែគេនេប៉ាល់ជួយដៃខ្លាំងមែនរយនេះ1000នេះទៀតខ្ញុំឃើញនៅក្នុងហ្នឹងដូច1900 1900នេះ700នេះទៀតហ្នឹងណេប៉ាល់ណេប៉ាល់វាប្រទេសដែលនេះឯងដែលមានភ្នំខ្ពស់ជាងគេភ្នំអេវរេសហ្នឹងថ្ងៃមុនខ្ញុំទៅជប៉ុនហ្នឹងជួបណេប៉ាល់ប្រហែលនេះដែរហើយគាត់ហ្នឹងគាត់បានស៊ីអ៊ី2 routing ហើយជាមួយនឹង switch provider ហើយក្នុងណេប៉ាល់គឺមានតែគាត់មួយទេមានស៊ីអ៊ីហើយគាត់បាន2ទៀតឈ្មោះហារីតែឡើយដឹងមិនទេបាទឆាតសុខគាត់គេស្ងាត់ឈឹងតែដៃវល់ឆាតឆាតសុខគាត់រហូតហ្នឹងហ៎អរេបិទភាកគាត់នេះតានៅអូស្ត្រាលីតាទៅអូស្ត្រាលីតាវិការនៅអូស្ត្រាលីអូខេអញ្ចឹង friend village ពេកតែឡើងមានប្រែអូនេះចឹងទេនេះគឺជា switch តែ switch នេះគឺជា family switch និយាយទៅវាជាដូចឃើញផតរៀលផតតែពេលដាក់យើងមើលកន្លែង label វាដាក់តែ family switch ហ្នឹងហើយ switch ហ្នឹងគឺតួនាទីរបស់វាគឺជាវានិយាយទៅដូច switch យើងធម្មតាគេថាវា switch ទៅលើ family បើ switch យើងគឺវាចែកចែក VLAN តែដល់ពេល family switch គឺវាប្រើ VLAN គេហៅថា PVC គឺ virtual circuit ជា map វាពីទៅពេលមួយណាទៅពេលមួយណាអញ្ចឹងគាត់និយាយត្រូវផតវាផតវាសេរីផតវាជាសេរីផតនេះកុំទឹកកាសនេះទៅរ៉ាប់ទៅនេះដល់ទៅអានចង់ configure វាគឺយើងមាន console ដូចយើងផត console ធម្មតាគាត់ថាយើងដោយ switch ទៅគាត់ថាផតវាជាសេរីផតវាមិនមែនជា ethernet ទេណាយើងនិយាយគ្នាពីមុនគេប្រើប្រាស់ឧបករណ៍នោះដើម្បី provide internet ឲ្យយើង wireless switch តែឥឡូវយើងប្រើប្រាស់ជា ethernet switch ផងតាមតាម metro ethernet error error គេរ៉ូល
PD serial serial វាមាន high speed serial interface វាមាន V certify វាមាន RS2 cert T2 មានតាមប្រភេទវាអូខេអញ្ចឹងឧបករណ៍ Premier គឺចឹងឥឡូវយើងមើលប្រសិទ្ធភាពក្នុងនេះមានគេខ្លះនេះអូខេអញ្ចឹង Premier អញ្ចឹង Premier គោលនាំមកគេគឺសម្រាប់ជីវ៉ែន Nexus ដែលថាយើងអាចលក់អ៊ីនធឺណិតអលក់ជីវ៉ែន Nexus ដល់ customer ជាលក្ខណៈ Premier ជាធម្មតាបើសិនជានៅក្នុង dedicated Nexus អូខេឥឡូវឧទាហរណ៍នេះ office នេះ office នេះគឺចង់ឲ្យ office មកគាត់ទាំងអស់គ្នាចូលគ្នាមែនទេអញ្ចឹងបើរាល់ថ្ងៃ service យើងហៅគេក្នុងស្រុកខ្មែរយើងមានលក់អ៊ីនធឺណិតអានឹងពីច្រើនអាចគេហៅថាអីក៏បានលីសឡាញបានតែខាងខ្ញុំហៅ DPLC អញ្ចឹង DPLC service នេះមានន័យថាយើងលក់ web connection ទៅឲ្យ customer អញ្ចឹង customer ចង់ connect office គាត់ណាស់អត់ចូលគ្នាគឺយើង connect ឲ្យគាត់អញ្ចឹង web DPLC នឹងពីមុនគេប្រើប្រាស់ជា family connection ប៉ុន្តែឥឡូវដោយសារយើង family វា legacy ពេកហើយវាអត់សូវបាន speed លឿនយើងប្រើប្រាស់ metro metro ethernet អានឹងគឺជា layer 2ដែរតែយើងប្រើប្រាស់អ៊ីនធឺណិតតែក្នុងក្នុង serial network គឺប្រើប្រាស់តាមឈ្មោះថា frame relay អញ្ចឹង frame relay គឺវាចំណេញមាន h មុនបងគឺចេញ x25 ទៅមកទៀតគឺចេញ atm atm ហើយ frame relay frame relay ហើយគឺចេញចូលដល់ tdm packet switching ឬ sa ជាយើងនឹងអារ៉ាប៊ីឥឡូវដែលពេញនិយមគេបំផុតគឺស្អីទាំងនេះ Ethernet ហើយជាមួយនឹងអ្វីមួយទៀតដែលថ្មីគេបំផុតគឺ MPLS MPLS គឺជា layer 2ហ្នឹងឯងគេប្រកាសជំនួស frame relay ខ្សែអត់ដឹងអត់ fault ទេ physical ស្អីក៏បានដែរកណ្ដាលអាចជា fiber អាចជា coaxial អាចជា phone line អីក៏បានគំតែគេរ៉ាន layer 2គឺ frame relay ដោយខ្ញុំក្លឹបសួរយើងមើលមុនអញ្ចឹង serial គឺចេញតែពី media converter ចូល router អញ្ចឹងចេញពី media converter ទៅ ISP អាចរ៉ាន serial បានទេអត់បានទេគឺយើងប្រើប្រាស់ fiber ឬក៏អីចឹងទៅអូខេឥឡូវឧទាហរណ៍នេះកណ្ដីយើងចង់ connect Toronto ទៅ Chicago គឺយើងចង់បាន speed ទៅ16គីឡូទេ48គីឡូទេហើយ Mexico ទៅ Chicago គឺ48គីឡូ16គីឡូហើយគឺយើងឃើញ speed ដែរសតតែគីឡូអញ្ចឹងមានន័យថាចំពោះ legacy technology គឺយើងប្រើប្រាស់ចំពោះ speed គឺ low មែនទែនដូចមែនទែន frame delay គឺចំណុចល្អរបស់វាគឺយើងអាចកំណត់ limit bandwidth ឧទាហរណ៍ថាយើង run share customer ទៅឲ្យ E1 keyboard keyboard master បាន master ហ្នឹងបានបានបានបើគិតជាគីឡូគឺ1044គីឡូ1544គីឡូបើគិតជាមេគឺបានមួយមេថាមេកន្លះចុះអញ្ចឹងបានមួយមេអូខេតែបើសិនជា customer បើសិនជាគាត់ទិញជាខ្សែ keyboard គាត់ត្រូវបង់ speed ដល់យើងគឺគាត់ឧទាហរណ៍គាត់ត្រូវការតា speed តា64គីឡូទេក៏តែគាត់ត្រូវបង់លុយឲ្យយើងគឺ T1 connection T1 connection ដោយសារយើងរ៉ាន់ស្ទែជា T1 ឲ្យគាត់ក៏តែដោយសារយើងរ៉ាន់ជា frame relay ក៏សម្រាប់មិនបាច់បង់លុយយើងជា T1 ទេចង់បាន64ទិញអា packet 64នឹងបានដែរ
ដូចយើងរាល់ថ្ងៃអញ្ចឹងយើងទិញអ៊ីនធឺណិតតាមមេពីមេតាមទីហ្នឹងបើសិនជា dedicated connection គឺអត់ចឹងឯងឧទាហរណ៍ដូចឡែកនេះបើសិនជាអ្នកចង់ទិញ dedicated ឧទាហរណ៍ថា customer run share ឲ្យគាត់ពីពី1នេះពី Mexico ទៅ Toronto គឺក្រដាសជា DS0 ក្នុង DS0 គឺបាន51គីឡូអញ្ចឹងណាអញ្ចឹង DS0 នេះគឺជាខ្សែ DS0 មួយ channel នៅក្នុង E1 នៅក្នុង T1 នេះគឺមាន24 DS0 អញ្ចឹងមិនថាខ្សែ E T1 គឺខ្សែវាមានបាត់ដល់ច្រើនក្នុងនោះមានសរសៃច្រើនអញ្ចឹងមកសរសៃនេះគឺជា DS0 អញ្ចឹងតែក្នុងមួយ DS0 គឺបញ្ជូនបាន speed 56គីឡូអញ្ចឹងបើសិនជា customer ចង់បាន56គីឡូគឺយើងរ៉ានឲ្យ customer គឺមកសរសៃ DS0 ហ្នឹងរ៉ានឲ្យគេទៅគឺគេទិញ DS0 គឺមកឡាយគឺដល់ office របស់គេបើសិនជាគាត់ចង់បានជា T1 យើងរ៉ាន T1 ឲ្យគាត់ទៅដល់គឺចេញមក T1 ចឹង T1 មកសរសៃក៏តែក្នុង T1 ហ្នឹងគឺមាន DS0 ច្រើនសរសៃក្នុងហ្នឹងគឺមាន24សរសៃក្នុងមកសរសៃគឺអាចបញ្ជូន data បាន54គីឡូមកទាំងអស់គឺបានមួយមេទៀតអានេះគឺ dedicated អញ្ចឹងមានថា dedicated គឺគេតិចគិតទៅលើ collection យើងតិច collection ហ្នឹងគឺតិចឲ្យគេ DSRO តិច T1 E1 អញ្ចឹងទៅបាទ dedicated collection ណាណាឬហៅ list line ក៏តែ frame delay មិនបាច់ទេយើងរ៉ានឲ្យ customer យើងរ៉ានជាលក្ខណៈ T1 customer ចង់បាន64គីឡូបានតែខ្សែជា T1 តែក្នុងហ្នឹងគឺបាន64គីឡូដោយយើងរងងាយអញ្ចឹងឬយើងរងងាយយើងរ៉ានគេរ៉ានខ្សែឲ្យយើងមកផ្ទះយើងអីគេវាថតតែប្រើប្រាស់ជា modem មកចេះគេរ៉ានមកគេមាន modem ពីមួយនេះម្លែកវា modem មកមាន ethernet ទោះតែ ethernet speed ប៉ុន្មានប៉ា ethernet ប៉ា ethernet 100អញ្ចឹង100គេលក់ internet ឲ្យយើង100មេអត់អត់ទេមែនទេគេលក់ឲ្យយើងតា5មេ10មេអញ្ចឹងគឺគេ limit bandwidth អញ្ចឹង frame delay គឺអញ្ចឹងក៏មុនគឺយើងមិនអាច limit bandwidth បានទេគឺយើងទិញមកគឺ dedicated link ហ្មងគឺមួយខ្សែមួយខ្សែមួយខ្សែហ្មងតែពេលឥឡូវដោយសារតែការតម្រូវការ customer វាគាត់ចង់បានទិញតាម limit bandwidth យើងត្រូវការបំលែង technology នឹងទៅជាការ limit bandwidth បានគឺដូចជា frame delay អញ្ចឹងគឺគាត់ limit bandwidth តែពេល ethernet យើងគឺ limit bandwidth បានឧទាហរណ៍យើងមកសរសៃ DSRO មកសរសៃអញ្ចឹងយើងមកសរសៃនឹងរហូតដល់ office របស់យើងនឹងហ្មងចាំមកខ្សែមកសរសៃនេះគឺមានណាប្រើជាមួយយើងបានគឺយើងប្រើម្នាក់ឯងហ្មងអានេះថា dedicated ឡាយហ្នឹងហើយអត់ទីងងបងលុយយើងថែមតែអានេះ channel ណាយើងឧទាហរណ៍ថាសំបីតែយើងឧទាហរណ៍ថាយើងរ៉ាន់ខ្សែគាត់ T1 មែនក៏ប៉ុន្តែយើង activate តែមួយ DS0 គាត់ទេអាផ្សេងទៀតយើង disable ទាំងអស់តែមកយើងគាត់ចង់ប្រើយើង add តែមួយទៀត activate តែមួយទៀតទៅបាន2 channel គាត់ទេព្រោះអាខ្សែនេះមិនមែនតែយើងរ៉ាន់ជាខ្សែ DS0 ទៅទេណាយើងរ៉ាន់ជា T1 ដែរក៏ប៉ុន្តែយើង connect ឲ្យគាត់ប្រើប្រាស់យើង enable តែមួយ channel គាត់ទេឧទាហរណ៍មកខ្សែមាន24ខ្សែអញ្ចឹងយើងបើកតែមួយខ្សែគាត់ទេបើគាត់ចង់ទិញទៀតគឺយើងបើកឲ្យគាត់2ខ្សែ3ខ្សែទៀតក៏តែ speed គឺបានគឺតាមនេះទៅ PDS0 ស្មើជាមួយនឹង256 x 2អញ្ចឹងដែលថាក្រុមបាត់សរសៃគឺ56គីឡូមែន
โอเคចឹងគេថាមូលហេតុអីបានជា frame relay ចំណេញ frame relay គឺ with dedicated line customer pay the end to end connection ចឹងមានថាបើតើជាប្រើ dedicated line customer ទី e1 គឺបង់ line e1 ខ្សែយើងរត់ឲ្យគាត់នឹង e1 ហ្នឹងក៏តែបើ frame relay មិនបាច់ទេគឺ customer pay តែ local loop បាន local loop នេះតែមិនឧទាហរណ៍យ៉ាងនេះ DSL line គឺគឺត្រូវបង់លុយពីនេះបានគិតមកឡាញគឺពីណាពីណាពីនេះមកនេះអញ្ចឹងគឺត្រូវមកក្រេសិននេះគឺមកសិកិតនឹងគឺត្រូវបងលុយយើងក៏ប៉ុន្តែបើសិនយើងប្រើជាគេហៅថា frame relay customer គឺដូចយើងអញ្ចឹងដូចយើងទិញរត់អ៊ីនធឺណិតរងងាយអញ្ចឹងអ៊ីនធឺណិតរងងាយគឺយើង pay ទៅ local loop ហ្នឹងន័យថា2មេអញ្ចឹងគេ set speed 2មេយើងពីណារបស់គេគឺមាន speed 1G ក៏ប៉ុន្តែគេលក់ឲ្យយើងគឺគេយក2មេលក់ឲ្យយើងអញ្ចឹងគឺគេ set limit ពី customer មកមកយើងនឹងគឺបានតែ2មេចែកចក្រៅគឺគេយក2មេទៅចែកចក្រៅចឹងទៅព្រោះហ្នឹងកន្លែងកណ្ដាលនេះសៀបើ frame relay ខាងក្នុងកន្លែងនេះគឺសៀគ្នាតែកន្លែងនេះគឺយើង set bandwidth គាត់ពីនេះទៅនេះគឺបានតែ2មេ2មេ2មេ1មេ2មេចឹងទៅដល់ពេលកណ្ដាលគឺ backbone របស់គេគឺគេសៀមិនថាគេសៀមិនអស់ speed ទេណា bandwidth គេធំឧទាហរណ៍ថា 1G ចឹងទៅគេឲ្យច្រើនឆ្លងកាត់ក្នុងហ្នឹងចឹងចំណេញ ISP បើសិនយើងលក់ dedicated អញ្ចឹងគឺយើងអាចទៅចំណេញនេះគឺ customer មួយគឺមកសរសៃរបស់គាត់ហ្នឹងគឺមានណាប្រើបានជាមួយគាត់ដែរគឺគាត់ប្រើពីឯងហ្មងអូខេអញ្ចឹងតាកតងជាមួយនឹង frame relay ទី1គឺ customer តិចទៅវាតម្លៃវាគួរសមអាចទៅតម្លៃទៅថ្លៃហើយចំណេញ ISP ទៀត operation cost របស់យើងគឺ invest របស់យើងគឺអាចចូលអត់បញ្ហា quality គឺអត់អីវាអាចត្រឹមយកព្រោះយើងប្រើ frame relay គឺវាច្រើន customer គឺទិញតាមេពីមេ4គីឡូចឹងតែប្រហែលនឹងវា support បានត្រឹម e1 e1 គឺ2មេចឹងតែលួយ customer តែឥឡូវគឺ MPLS អស់ហើយហើយគឺ MPLS ដល់ 10 gig 100 gig ឥឡូវឡើងដល់ 400G ទៀតហើយ MPLS ចាំអត់ស្គាល់អត់អីគឺ MPLS យើងនៅរៀននៅក្នុងវិរៀនទីដូចជាទី8ឬទី6នេះអេ MPLS មកពាក្យថា Multi Protocol Level multi protocol level switching នឹងគឺ MPLS ន័យថាមូលហេតុនៃ multi protocol ក្នុង MPLS ផលឯង frame relay HDSL ឯងស្អីក៏បានដែររួចចូល router យើងគឺចូលទៅ connection តែមួយចែក MPLS ចែកគ្រប់ចែកផលឥឡូវខ្ញុំមាន customer ខ្ញុំគឺប្រាប់តែទេ connection មកផលតែកន្លែងនេះពីបងយើងនេះមកណាស់ frame relay frame relay គាត់ត្រូវការ end to end connection ពីខាងនេះអត់ណាស់មាន frame relay ដែរ frame relay គឺចឹង frame relay គឺដាក់ layer 2ហ្នឹងមួយទៀតខាងនេះគឺ ethernet ethernet
internet ហើយខំធ្វើបន្ថែមទៅ internet ទៀតអញ្ចឹងបើសិនជា customer friend relay ចង់ទទួល friend relay មកម្នាក់ចុះតើកាន់ពីឥឡូវទៅហៅថាជាការជាលេខអ៊ីមែលគេឡាអ៊ីមែលនេះអាចទៅ friend relay ចង់តាម friend relay បានអត់អ៊ីមែលឥឡូវហៅនេះវាពីប្រកាសហៅថា customer នេះប្រកាសអាចកត់បើណែគឺគិតតែចောင်းជា PP ដែរ PP ហើយយើងទីជាសុវិអបែកចောင်းឲ្យកត់បើនេះខាងនេះគឺមកកណ្ដាលបាទខាងនេះគឺកណ្ដាលបាទឲ្យផលថានេះក្នុងកងនេះនៅស្មៃយើងស្មៃយើងឡាពីហុងកងប្រាប់រ៉ាហ្វ្រេមលេហុងកងបាទបាទគេទៅប្រែប្រែមកបងគិតថាហើយកន្លែងដល់ពីកដាលនេះគឺយើងទិញតាមខ្សែរបស់យើងទិញដល់ 10G បងយើង 10G គឺយើងប្រើប្រាស់អ៊ីនធឺណិតអ៊ីនធឺណិតចេញមកអញ្ចឹងសម្រាប់បើទិញគឺថាអញ្ចឹងគឺនៅក្នុងនេះគឺយើងប្រើប្រាស់នេះគឺជា router router ទីដល់តែអញ្ចឹង router នេះគឺយើងប្រើជា MPLS ជាថាចឹងគឺកន្លែងនេះគឺសន្តិឯង private lane នេះរួចចូលមកក្នុង channel យើងក៏ជា channel មួយហើយយើងគូអត់ឡើយគឺ IP គូកន្លែងនេះគឺ IP យើងជាកន្លែងនេះគឺយើងប្រាប់ថា IP ណារួចដល់ private lane នេះចូល IP បកបាននេះគួយអូខេនេះរួចមកចូលមកទៀតចឹងនេះរួចមកចូលមកទៀតចឹងប្រហែលកន្លែងនេះគឺយើងមានខ្សែរបស់ខ្សែ IP តែគាត់ប្រើប្រាស់ IP បានចូល private lane ហ្នឹងចូលទៅបានគឺចូល MPLS គឺ MPLS ទៀតជូនអស់អញ្ចឹង Template ចូល MPLS ដល់ដល់ប្រការនេះវិញគឺចូលទៅ Template Ethernet ចូល MPLS ដល់នេះ Ethernet វិញបាញ់ទៅបាញ់ចូល MPLS ដល់នេះបាញ់បាញ់ទៅRouter ដល់ Speed MPLS Router MPLS មានអាចទៀតណា MPLS ពូដែលក្រាមក្រាប់តើគេចឹងអានេះអាចមាន question វាគឺអាចតកតទៅអានេះហើយ template គឺអាចតកទៅ template internet អាចតកទៅ internet ចឹងគាត់សម្បត្តិអាច IP ដែរបាទថាគាត់ដាក់បានទៅវាបាញ់បាញ់ទៅវាបាញ់បាញ់ទៅតាមគេតាមតែកណ្ដាលគឺយើងស៊ីឲ្យគ្នាគឺយើងប្រើប្រាស់ MPLS ដើម្បីស៊ីតាមនេះគឺទីវិទ្យាវិរៈទៅប្រែមកវិញតាមពីអញ្ចឹងថានៅក្នុងបាទគឺមានហេតុពីយើងទៅប្រែគឺគឺវិទ្យាអភិរិយទៅពីអាចថាតាមរបស់វិទ្យាវិរៈទៅនៅប្រែតែយើងទីអភិរិយថាអរិយពីគឺអភិ
នេះគឺក្លែងកប្រែទៀតបាទប្រែគឺហើយអឺបើសិនក្លែងនេះមកប្រែមួយទៀតអេឈឿនវិញណាអេឈឿនរកកប្រែប្រែក្រែជុំអេឈឿនអេឈឿនបាទកណ្ដាលមូលហេតុពីប្រប្រាក់ដែរលេអត់ប្រប្រាក់អមៀនអេគឺយើងអាចឲ្យសង្កេតមកពីនេះពីនេះអាចស្គាល់ក្នុងអានេះស្គាល់ដល់ហើយចាំបាច់ប្រកាសនៃយើងគឺមានការកោរបានតាមហើយរារាំងឲ្យយកអាចចាំបាច់ប្រប្រាក់តែគេ spending 3 ដើម្បីប្រឡងផលប្រកាសលេខគូអឺមានស្កេតត្រីក្រាហ្វិកស្កេតត្រីបាទត្រីដែលបើយើងគឺរ៉ាន IP មកផ្លេចនេះបាទនេះគឺរ៉ាន Spark OSS អឺរ៉ាន IP យើងយកខ្ញុំអត់មានត្រូវការមានកោតែថាទៅកោយ៉ាងនេះពីអីយើងគឺគាត់យើងនេះគឺមិនដាក់អូកោត IP យើងនេះដាក់ IP របស់ Spark នេះទៅតែឡងកាត់ពីប្រប្រាស់ពីអត់ប្រប្រាស់លេខគូយើងនេះពីប្រប្រាស់លេខនេះដើម្បីដាក់ក្រាហ្វិកបាទនេះសិនអាតែទៅទៅទៅចូលមកតែទៅទៅចូលមកវាតែទៅអរេគឺវា please for contact វិញកាលណានេះក៏តតវាត្រង់ទៅគឺអត់ yes on is on good one good one ហើយនេះគឺស្វីទៀតវាឡាយវាអានឹងសេរីទៀតពី1 35000អានឹងគិតឡាយសាន់ណាណាអោមិនទីដាក់យើងទេអានឹងគឺដាក់ផប់របស់គេតែខាងយើងដាក់អីដាក់ទៅព្រោះអានឹងវាបើយើងប្រើ technology នឹងវា flexible ពីចំណាយវាមិនចាំបាច់រ៉ាន់ layer 2 layer 2វាអត់សើថ្លៃទេតែវាសុវិញយើង quality វាទៅល្អហើយថា appeal អេ layer 2ប្រប្រាក់ចឹងអាពីអេនេះគឺរបស់ពីបានទេគឺអត់ណាណត់ online មកយើងណត់ទីណត់ណត់លើទៀតណត់យកកអានេះអាលីចេញទៅអូពីតែបាទអានេះផតឡៃវ៉ៃប្រើប្រូអូអូអានេះផតឡៃវ៉ៃអានេះផតឡៃវ៉ៃឡាញឡាញបានបានផតឡៃផតឡៃអរេដំណើរឡាញបានលើយ៉ាងរងៃអូវីលអេឡេយឺ2នឹងគឺពេញនិយមក៏តែ investment គឺនៅឡាញតិចតែបើថាយើងគិតទៅវាចំណេញណាឥឡូវឧទាហរណ៍យើងទិញ credit ពីខ្មែរយើងទៅហុងកុងយើងទិញបាន 10G បើសិនយើងបំបែកវាយើងបំបែក 1G សម្រាប់ DPRC 1G សម្រាប់ IPH អញ្ចឹងយើងបំបែកគឺវាខាតបើសិនយើងប្រើ 10G នេះ Swiss integrate ចូលគ្នាទាំងអស់ MPLS ក្នុងនឹងអសំទោស IPH ក្នុងនឹងអឺតាក់ទងជាមួយនឹង DPLC Van Service Customer នៅក្នុងនឹងអញ្ចឹងចំណេញយើងនឹងកាន់អស់ជូននឹងអញ្ចឹង network design ខ្ញុំថ្មីខ្ញុំគឺអំពីតែយើងលើ
វាអាចចំណេញនេះទេឥឡូវឧទាហរណ៍ថាពីហុងកុងមកខ្មែរយើងទូទៅប្រហែលគីឡូអត់អាចចំណេញដែរទេគេត្រូវមានឧបករណ៍ transmission ទៀតអា layer 1ទៀតឧបករណ៍ layer 1ដើម្បីបំលែង signal ដែរនិយាយគេហៅថា transmission device ចឹងអាចមាន SDA EWDM frame ATM ចឹងទៅតែបើគេប្រើប្រាស់ទៀតត្រូវ SA ឬក៏ EWDM អូខេចឹងនៅក្នុង frame relay គឺយើងត្រូវស្គាល់ពាក្យ3គឺយើងមានទី1គឺswitch virtual circuit switch virtual circuit នៅក្នុង frame relay ពេលដែលយើងអានេះគឺអត់មាននៅក្នុង frame relay ទេនោះ switch switch virtual circuit ណាជាផ្សេងនៅក្នុងគេហៅថា ISDN ISDN គឺយើងពេលយើង call phone phone line ណាយើង call ពួកនឹង call បានធ្វើម៉េចវាត្រូវបង្កើត circuit មួយទៅដល់មកខាងសិនមែនទេពេលបង្កើត circuit នោះហើយយើងអាច call វាបានដល់ពេលយើង call ចប់ circuit នោះកាត់ចោលដល់ពេល frame relay គឺយើងអត់ចឹងទេពី brand មួយទៅ brand មួយចង់ស្គាល់គ្នាគឺពី brand XU ចង់ស្គាល់គ្នាគឺត្រូវការ map circuit មួយអញ្ចឹង circuit ហ្នឹងគឺគេ map ឲ្យយើងតែម្ដងអញ្ចឹង map ហើយគឺគេហៅថាជា permanent virtual circuit អញ្ចឹងគឺគេ map ឲ្យយើងតែម្ដងអញ្ចឹងហើយ circuit ហ្នឹងគឺក្នុង circuit មួយគឺមាន address មួយដូចក្នុងមួយផ្លូវយើងមាន address មួយ address សម្រាប់ circuit ហ្នឹងគេហៅថាជា DLCI data link local data link localdata link control DLCI connection ada fly DLCI data link connection report data fly okay data link connection ada fly អញ្ចឹងនៅក្នុងឥឡូវខ្ញុំគូររូបមួយមួយទៀតគូទៅហោណានៅក្នុង frame relay គឺវាកន្លែងនេះគឺសំខាន់ជាងគេហើយអាកន្លែងគូទៅហោឥឡូវយើងមានខ្ញុំមាន switch frame relay មួយកន្លែងនេះធំអញ្ចឹងទៅអញ្ចឹងមាន router នៅ frame នេះមួយ router នេះមួយហើយ router នេះមួយឥឡូវខ្ញុំចង់ connect អានេះ connect ចូលចេះនៃចូលចេះនៃចូលចេះនៅក្នុង frame relay switch គេបង្កើត circuit ឧទាហរណ៍ថាអានេះ A B C គេចង់ថា A តាក់ទងទៅ C A តាក់ទងទៅ B តែ C នឹង B គឺមិនអាចតាក់ទងគ្នារីកទេអញ្ចឹងគេបង្កើត circuit មួយគឺ circuit មួយហើយអានេះ circuit មួយទៀតគេបង្កើតចេះអញ្ចឹងនៅក្នុង frame relay switch គឺគេមាន circuit របស់យើងអញ្ចឹងហើយនៅក្នុង circuit នេះកន្លែងនេះយើងមាននៅក្នុង data A មានបាន circuit មាន2អញ្ចឹងគឺ2នេះគឺត្រូវមាន address 2ឧទាហរណ៍គេដាក់ថាលេខ101 102ហើយនិង103អានេះឧទាហរណ៍ថា301អានេះឧទាហរណ៍ថា201អញ្ចឹងអាលេខនេះគឺហៅថាជា DLCI DL Cអាយពេលគេមិនហ៎ data link connection identifier ហ្នឹងប្រែថាដោយសារវាគឺជា layer 2 address ព្រោះ layer 2 address គឺមិនមែន data link ទេ data link layer ដើម្បីសម្គាល់ថាបើសិនជា router C ចង់ទៅ router A វាប្រើប្រាស់ layer 2 address វាប៉ុន្មានគឺទៀត201បើសិនជា router A ចង់ទៅ router C វាប្រើប្រាស់ layer 2 address វាមួយណា
102មែនទេបើសិនជា router A ចង់ទៅ router B គឺប្រើប្រាស់103មែនទេអញ្ចឹង address មួយនេះគេហៅថាជា local identifier គឺសម្រាប់តែ router A ទេហើយបើសិនជា router B ចង់ទៅ router C ទៅតាមមួយណាមានទេគឺត្រូវទៅ A សិនគឺទៅ301បើសិនគាត់ចង់បានគាត់យើងបង្កើត credential គាត់មួយទៀតមកគាត់ PVC មួយទៀតមកអញ្ចឹង PVC នេះអាចថាឧទាហរណ៍នេះវា301អានេះដាក់ថា302ចឹងទៅ302ខាងនេះដាក់ទៅជា203ចឹងទៅអូខេអញ្ចឹងបើ203គឺមក router លេខ B បើ302គឺទៅ router C ចឹងទៅអញ្ចឹងអានេះគឺនៅក្នុង family គឺធ្វើចឹងនៅក្នុង family ហើយ circuit នេះយើង map នេះហៅថា circuit នឹងគឺជា SVC ឬក៏ PVC S មកថា switch virtual circuit PVC មកពាក្យថា permanent virtual circuit អានឹងជាអីគេយើងមិនអាចនេះអានេះគឺជា PVC មិន SVC ទេគឺ circuit នឹងគឺយើងនិយាយ map ខ្លួនឯងហើយ manual ទៀតអញ្ចឹងមិនថាវាជា permanent ហើយវាដល់ជាប្រហូតចឹង SVCFVC ហ្នឹងឧទាហរណ៍ថាបើសិនជាយើងចង់បង្កើត connection ពី A មក C អញ្ចឹងគឺក្នុងពេលដែលវា call គឺវាបង្កើតឲ្យយើងមក plan ហើយដល់ពេល call ចប់គឺលេខហ្នឹងអាហ្នឹងគឺមិនមែននៅក្នុង family ទេគឺនៅក្នុង PSTN network public switch telephone network ដូចគេយើង call 023ណាមុន call បានវាត្រូវការបង្កើត circuit 1អញ្ចឹង circuit ហ្នឹងដែលយើង call គេមិនអាច call បានទេអញ្ចឹងទៀត up វិញគឺត្រូវ map circuit circuit នឹងគឺយើងចង់ map គឺយើងត្រូវ configure លើ family switch បើសិនយើងនៅក្នុង switch យើងធម្មតាគឺប្រើប្រាស់អីគេ VLAN អញ្ចឹង VLAN នៅក្នុងជាមួយគ្នាគឺស្គាល់គ្នាហើយអានេះគឺមិនមែន VLAN ទេគឺប្រើប្រាស់ជា PVC យើងត្រូវបង្កើត circuit មួយមួយ interface ណាចង់ទៅតង interface ណាគឺគេបង្កើត circuit ឲ្យមួយមួយយ៉ាងណោះព្រោះមិនចង់ធ្វើអីគេโอเคឥឡូវយើងតាមមើលបន្តទៀតអានេះមាន IP គឺយើងធ្វើខ្លួនឯងយើងគេនិយាយលើលេខ2ដែលយើងធ្វើខ្លួនឯងបាទយើងធ្វើផ្លូវយើងកាត់ផ្លូវគេអានឹងយើងកាត់ឲ្យដាក់ត្រេះឲ្យគេបើយើងអត់ចង់កាត់បានតែលុបគឺនឹងចោទៅលើ switch របស់យើងលុបចោទៅហើយយើងចង់ទៅពី B យកទៅ C ត្រូវឆ្លងកាត់ A សិនទៅនេះមានតែផ្លូវមួយហ្នឹងមក A ហើយមិនរត់ពី A មក C វិញហ្នឹងទៅអញ្ចឹងគេថាវាត្រូវឆ្លងកាត់អានេះឧទាហរណ៍នេះ AQ ហ្នឹងទៅ AQ ហ្នឹងទៅអញ្ចឹងត្រូវពេចអានេះគឺ brand គេត្រូវរត់ទៅ AQ ហើយមិនរត់មក brand វិញអញ្ចឹងបើយើងធ្វើអញ្ចឹងវាអត់ទៅព្រោះយើងបងលុយយើងបងលុយលើ circuit ហ្នឹងមួយ circuit ហ្នឹងគឺយើងត្រូវបងលុយមក circuit ដែរ PVC នេះគេត្រូវបងលុយមួយយើងកាត់ circuit មួយទៀតបងលុយមួយទៀតមួយ circuit មួយទៀតឥឡូវយើងមើលទៅទៀតស៊ីជម្រៅតិចតងតិចតងអូខេអញ្ចឹង frame នៅក្នុង PVC នេះគឺយើងដឹងហើយមិនវាចំណាំដោយលេខ
DLCI មួយមួយសម្រាប់ថា address មួយនេះត្រូវទៅណា address មួយនេះត្រូវទៅណា DLCI គឺជា local certificate ដែលអាចឆ្លងកាត់ link បានយើងហៅថាដាក់ interface នៃ router A គឺសម្រាប់ router A មិនដាក់ router B មកប្រើជាមួយយើងបានចាំឧទាហរណ៍ហ្នឹងណាពី router មួយនេះចង់ទៅ router នេះគឺបង្កើតមួយ circuit ទៅគេព្រោះ project នេះបង្កើតមួយ circuit គឺមានមួយ DLCI number DLCI number លេខ319ដឹងថាទៅដល់ router មួយនេះមកហើយ router នេះបង្កើតមួយ PVC ទៀតគឺមក router នេះអញ្ចឹងមានថាមួយ circuit ទៀតគឺមកតាមផ្លូវនេះមាន address មួយទៀត102 102គឺដឹងតែមកដល់ router នេះមកបើសិនជាយើងប្រើ102គឺមកដល់ router នេះអត់អត់ទៅដល់ទេគឺមកដល់ router នេះអញ្ចឹងអានេះគឺជា layer ធូរ address មួយមួយសម្រាប់សកលថាតា circuit ហ្នឹងទៅដល់ណា circuit ហ្នឹងទៅដល់ណាតែ physical interface របស់យើងមានប៉ុន្មាន physical interface ដែលគេរ៉ាន់ process របស់យើងមានប៉ុន្មានសរសៃខ្សែមានតែប៉ុន្មានសរសៃទេខ្សែគឺខ្សែប៉ុន្មានសរសៃទេអានេះគឺជា logical ទេ PVC គឺជា logical permanent virtual circuit មានថា virtual circuit មិនជា physical ទេណាគេថាជា ISP ចឹងដែរ family network របស់ ISPโอเคអញ្ចឹងនៅក្នុង address layer 2 address អញ្ចឹង family encapsulation គឺនេះនេះ flap address របស់វា data ធម្មតាណាយើងតែ data ទៅមាន flap អានេះសម្រាប់ check error ថាមាន error អត់ flap នេះសម្រាប់ end និង start of flap ហើយដល់ពេលនៅក្នុង address គឺមាន DLCI DLCI number អញ្ចឹងមាន stack របស់យើង stack ទៅណាឧទាហរណ៍កន្លែងនេះត្រឹមនេះនៃបាយនេះបាយនេះកន្លែងនេះគឺតតងជាមួយនឹង CIR CIR ឲ្យគេcommit interface rate ទៅតាមនឹង access rate របស់យើងគឺបាន speed ប្រមាណគឺយើងដាក់ក្នុងនេះមក media របស់យើងបាន speed ប្រមាណវាកំណត់ speed លឿននឹងមកបើសិនជាអាចសិនលឿននឹងគឺអាច drop យើងដាក់លើ packet យើងនឹងមកហើយកន្លែងនេះទាក់ទងជាមួយនឹង manage congestion management ឧទាហរណ៍ថាយើង send ទៅមាន congestion វានឹង report លើនេះអញ្ចឹងយើងនឹង add slide ខាងមុខទៀតទាក់ទងជាមួយ congestion ហើយ DSMI number នេះគឺ DSMI number របស់យើងមិនយើងមើលឥឡូវយើងមើលរូបនេះនៅក្នុង family គឺមានយើងអាចធ្វើជា full mesh ឬក៏ star full mesh វាតម្លៃថ្លៃជាងដោយសារអី router មួយគឺមានបាន circuit នេះ router យើងមួយនេះមានបាន PVC ខ្ញុំនិយាយ circuit គឺជា virtual connection ពី end to end បើ PVC PVC និយាយទៅ PVC នៅ circuit តែមួយបើសិនជានៅក្នុងបើសិនយើងទិញហៅថា circuit យើងទិញមកណាតែដល់ពេលយើងធ្វើការគឺយើងបង្កើតជា PVCយ៉ាងនៅក្នុង router នេះគឺមាននៅក្នុងនេះគឺមានបានបាន PVC ឬក៏បាន circuit circuit ទី1អានេះទីតោះអានេះទី2អានេះមកនេះទី3អានេះមកនេះទី4នេះមកនេះទី5អានេះមកនេះចាំមានបានមានតែ5ឯងមែនទេ5 circuit សួរថានេះមានក្នុងនេះមានបាន circuit 1 2 3 4អញ្ចឹង router មួយមួយមាន4ទេបង1 2 3 4 1 2 3អញ្ចឹងគឺ full mesh ហ្មងអញ្ចឹង full mesh គឺយើងបងលុយថ្លៃព្រោះវាត្រូវការ P ច្រើន PVC កន្លែងនេះមានប៉ុន្មាន DLCI number មាន5ឯណាអានេះមានប៉ុន្មាន1 1 1 1ចុះក្នុង router មួយមួយនេះមានប៉ុន្មាន DLCI number 4 4 4 4 4អញ្ចឹងនេះគឺ DLCI number ច្រើនដោយសារវាមាន circuit ច្រើន map យើងបាជាខាងនេះគឺតម្លៃគូឆ្លាតជាភាសាជាងម៉ែត11
វាឡើយខ្ញុំសាកធ្វើឲ្យយើងមើល frame delay មួយមួយខ្ញុំធ្វើលើ frame delay switch គេ map យ៉ាងម៉េចមិនយើង map នៅក្នុងនេះគឺ map នៅក្នុងកដាស់ឥឡូវយើង map លើ switch វាមក map មិនឡើយអញ្ចឹងខ្ញុំ map ដូចគ្នាអញ្ចឹងនេះគាត់ថាខ្ញុំប្រើ R1 ធ្វើ R1 ដូរឈ្មោះបន្តិចអានេះ R2 អានេះខ្ញុំទៅ R2 អានេះ R3 អូខេអញ្ចឹងខ្ញុំដូរឈ្មោះបន្តិចគប់ស៊ីចោលហើយ circuit គឺកើតចឹងកើតខ្ញុំបង្កើត circuit មួយគឺពី R 1ទៅ R 2ពី R 2 R 3ហើយពី R 3មកមួយទៀតខ្ញុំកើតមួយទៀតអញ្ចឹងកន្លែងនេះដាក់300 V ហើយខ្ញុំបង្កើត circuit មួយទៀតគឺកន្លែងនេះគឺ201 address វានេះគឺ300 2ថា200 203ឥឡូវនេះយើងដាក់ប្រហែលក៏បានដែរឥឡូវយើងដាក់នេះយើងដាក់ស្រួលចំណាំឥឡូវឧទាហរណ៍ខ្ញុំដាក់ខាងនេះ101ខាងនេះដាក់101បានទេអត់បានអត់មានជន់គ្នាទេកុំដាក់កន្លែងនេះ101អានេះ101ដែរវាអត់ដឹងថាមួយណា PVC នៅក្នុង local គេដាក់ខុសគ្នាតែដល់ពេល remote ដាក់ប្រហែលក៏បានដែរអានេះដាក់101នេះ101ក៏បានអត់ជន់ទេអានេះថាតា local identify គឺ identify នៅក្នុង local យើងព្រោះថាកន្លែងនេះព្រោះយើងមាន PVC គឺយើងមិនអាចដាក់ដូចគ្នាបានទេកន្លែងនេះគឺដាក់101 102 103យើងទៅក៏តែដល់ពេលខាងនេះដាក់101 102ក៏បានដែរនេះ101 102ក៏បានដែរអត់បញ្ហាតែនេះខ្ញុំដាក់គេស្រួលដឹងថា1ទៅ2នេះ2ទៅ1 1ទៅ3 3ទៅ1 2ទៅ3 2 3ទៅ2 3 2ទៅ3អញ្ចឹងអូខេឥឡូវចាប់ដាក់ធ្វើឥឡូវហើយធ្វើលើ Framelay Switch របស់យើងមែនណាធ្វើមិនយក Framelay Switch របស់បានដាក់ router សិន router នេះមាន serial អត់ទៀតបាទណាទីលំដាប់ router វាហើយបាទបាទបាទអអបួនអបួននេះដល់ R2 មិញមែនទេ R2យ៉ាងនេះអ3យ៉ាងអ3ហេឥឡូវខ្ញុំដាក់ frame delay switch មួយ frame delay switch នៅណាទៀតយកដាក់មកនេះគឺ frame delay switch ឥឡូវនេះមាននេះនៅមានphysical វានៅ material ដែរហើយបាត់លើដាក់ serial មួយចូលបាត់លើដាក់ serial មួយដែរទី serial ដាក់មួយព្រោះយើងនៅក្នុង frame delay គេប្រើប្រាស់ serial យើងត្រូវដាក់ serial គេចឹងបាត់លើសិនដាក់ឆាតមួយថ្មីចូលនោះបាទហើយ
ឡើយចាប់ឡើងភ្នែកនេះប្រែមលេយើងប្រើប្រាស់អាមួយនេះគេចិនយើងភ្នែកមកជ្រៀល1ជ្រៀលរមកនេះរមជ្រៀល1មករដល់លេខ2ជ្រៀល2មករដល់លេខបានណាអូខេឥឡូវប៉ះប៉ះប៉ះអូខេខ្ញុំចាប់ដើមធ្វើការ map តែយើងណាយើងបង្កើតអា PVC 1 router លេខអានេះដាក់បាន102ហើយមួយទៀតគឺ103អានេះ301ទៅ302នេះ203 201អូខេពេលឥឡូវខ្ញុំចាប់ដើមបង្កើតវាធ្វើម៉េចម៉ែវាបាននៅក្នុង Frame Switch ម៉ែបណាវាម៉ែធ្វើម៉េចយើងចូលម៉ែមកនេះយើងមើល interface interface យើងខាងនេះ interface គេមិនវិញឥឡូវកុំអោយបាច់ចាំមេសរោណែខាងនេះ0ខាងនេះ1ខាងនេះ2អូខេឥឥឡូវចូល interface 0ឥឡូវដាក់ address វាមកនេះ DSCR នេះ101យើងសម្រាប់ឲ្យគេខ្ញុំដាក់ថា R1 to R2 អូខេយើង add ចូលសិនលេខ3 R1 to R3 ហ្នឹងណាលេខ1លេខ1គឺណានេះយើងមានអត្រេសលេខ201គឺទៅលេខលេខ2លេខ2ទៅ1 203គឺពីលេខ2ទៅ3ណាខ្ញុំអែតទៅចូលសិនខ្ញុំដាក់201ឈ្មោះថា R2 ទៅណា R1 វិញណាខ្ញុំអែតចូលសិនអញ្ចឹងថា203គឺ R2 ទៅ R3 អញ្ចឹង interface លេខ2លេខ1ពីលេខ2គឺវាមាន301 PR3ទៅ R1 add joel 302 R3 ទៅ R លេខ2ប៉ណ្ណឹងដែរនៅទេអានេះយើងត្រូវ add address ទេ add address interface 1 មាន address 2មាន address 2ចាប់ដើម map វា map ពីនេះមកនេះ map ពីនេះមកនេះ map ពីនេះមកនេះបាទយើងចូល frame lane មកនេះចាប់ដើម map ហើយសេរី0 0ទៅសេរី0លើ1យើងប្រែថាពី R1 ទៅនេះ R1 ទៅ R2 អានេះពី R2 មក R1 វិញនេះខ្ញុំមិនខ្ញុំកើតហើយកើតអានេះមាន address 2មែនទេ100 102មិនឈ្មោះគេ102ឈ្មោះទៅ R1 ទៅ R2 ត្រូវអត់ដល់ពេល100 201ឈ្មោះគេមិនខ្ញុំកើតនេះឈ្មោះថា R2 ទៅ R1អញ្ចឹងខ្ញុំអែតវាយក lock បាន1អញ្ចឹង1 PVC អញ្ចឹងមិនដឹងថាម៉េចគឺពី router លេខ1គឺមាន connection មកនេះឥឡូវកើតមួយអែតមួយទៀតពីអានេះមកលេខ3ម្ដងអញ្ចឹងមានថាពី R1 ទៅ R3 ហើយពី R3 ទៅ R1 វិញណាអញ្ចឹងអែតវាមកអានេះមក router interface លេខ2អញ្ចឹងអានេះដូរ DSCR number ឈ្មោះថាលេខ1ទៅលេខ3អានេះពីលេខ3ទៅលេខ1វិញបាន2 PVC ហើយនេះវាមួយ PVC មួយ PVC មួយទៀតគឺពីណាទៅណានេះពី R3 ទៅ R លេខ1ឬក៏ទៅ R2 ឬក៏ R2 មក R លេខ
ឲ្យលេខ3ណាវាឡើងចូលមកទៀតអញ្ចឹង interface លេខដាក់យកលេខ2ចុះអញ្ចឹងវា R3 ទៅ R2 ហើយនេះទៅ interface លេខបានលេខ1អញ្ចឹងវា R1 ទៅ R2 ទៅ R3 អូខេហើយចូលពើមនេះបាន3 PC ណាហើយ program relay switch គឺគេ map អញ្ចឹងកុំតែយើងអាចប្រើ command ដើម្បី វាយ map តែដល់ពេលក្នុងនេះគឺយើងស្រួលយើងប្រើ interface ដើម្បី map ទៀតមានបាទឡៃនេះនេះ interface យើងអាចចូលតែតាមមិនខ្ញុំអត់ទេនេះក្នុងនេះគឺ interface វានេះនេះ interface វានេះ interface នេះទៀតទៅណា interface នេះគ្រាន់តែណានេះគឺជា serial 1 serial 0 serial 1 serial 2 serial 3អញ្ចឹងទៅមាននៅក្នុង interface router ណា interface របស់វាហ្មងនេះ interface វាមានបាននេះយើងកាត់វាមួយមួយក្នុងមួយ interface គឺមាន2 address មែនទេមួយ interface មាន2 address មាន interface 2 address ហើយ map interface address មួយតា address មួយ address មួយមក address មួយ address មួយទៅណាអូខេឥឡូវ map បានហើយមិនសង្កេតយើងពីណាទៅណាពី1ទៅ2ពី1ទៅ3ហើយពី2មក3នៅក្នុង switch របស់យើងមាន map ទេ switch របស់យើងគឺប្រើ VLAN តែតាម frame delay វាអត់មាន VLAN ទេគឺប្រើ PVC ពីត្រូវការ map ចឹងឥឡូវយើងដាក់ IP នេះ 10.1.1.1 24ចានេះ 10.1.1.2 24អានេះ10.1.1.3 24ហេឥឡូវខ្ញុំចាប់ដើមធ្វើលើ router អញ្ចឹង router យើងត្រូវធ្វើឲ្យគេណូវាត្រូវដល់ path name អពុនអញ្ចឹង interface serial 0 ឬ0ឬ0ចាប់លើ set អានោះគឺអាចជាឈ្មោះ PVC ទេខ្ញុំឲ្យស្រួលយើងយល់ឲ្យយើងនិយាយស្រួលមើលហ្នឹងណាដឹងថា PVC យើងមួយនេះអាលេខ1 101នេះធ្វើឲ្យគេ102នេះគឺថាមានន័យថាពី R1 ទៅ R2 103នេះគឺពី R1 ទៅ R3 ដែលជាចំណាប់មួយទេយើងដាក់លេខដែលក៏បានដែរលេខហ្នឹងហ៎នេះរសារយើង map នេះយើង map កន្លែងនេះមិនបើអត់មានទេយើងបង្កើតអត់មានទេយើងដាក់ map map ពីណាតែមានន័យថាសេរីលេខ1នេះតាកតងទៅសេរីលេខ0មានន័យថាម៉េចអត់ទៅសេរី0នេះតេតតទៅរៀល1ណាសេរី0ទៅ1អញ្ចឹងមានថា map address របស់វាគឺនេះពី R1 ទៅ R2 ហើយ address របស់គេគឺពី R2 មក R1 វិញជា map របស់យើងឯនេះអញ្ចឹងយើង map ខ្លួនឯងទេមកយើងបង្កើតហើយយើង map ខ្លួនឯងទៀតបានជា PVC ពេលឥឡូវខ្ញុំចាប់ដែរគាត់ picker frame relay អញ្ចឹងអានេះយើងធ្វើលើ switch ហើយឥឡូវចូលដល់ router យើងម្ដង router ធ្វើឲ្យគេចូល interface យើងវាយពាក្យថា calculation frame relay ហើយនៅសាប់តអាប់ហើយ IP address មក 10.1.1.1.5.5.5.5.0 អា86អូខេអញ្ចឹងដល់ទៅខាងនេះដល់ទៅលេខ2ដល់ទៅលេខ2ដូចគ្នាដែរអូខេដល់ណាស់ណែមកទៅខ្ញុំមិនទៅប៉ុនយើងតូចវិញនេះត្រូវដោរហូតហ្មងហ៎អញ្ចឹងបន្តបន្តិចអញ្ចឹងចូល interface
រៀលសូនលើសូនលើសូនកាត់លេសតែប្លេណូសាប់តនយ៉ាអាចនេះបានដល់ទី1 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32ពេលដែលមកយើងពេលទី0 0 0ទីកាត់លេខ3វិលអាចជា3 11.1.3 0ជា5ជា5.0 គេឡៅភីងគេស្គាល់អត់ router នេះ router នេះឆ្លងកាត់ប្រែវិលស្គាល់អត់ស្គាល់ស្គាល់អត់ស្គាល់ភាសាវិទ្យាមុនបងចុះនេះមកស្គាល់អេតខោហេ PVC របស់យើងមើលត្រូវអត់ Serial 2 ទៅ Serial 1 2 3 Serial 2អានេះ Serial 0ទៅសេរីលេខ2សេរីល0ទៅសេរីលេខ1ចឹងសេរីលេខ2ទៅសេរីលេខ1 R3 ទៅ R2 ត្រូវទេអត់ស្គាល់ណែចាំតិចហ្នឹងណាតែខ្ញុំខ្ញុំ disable circuit មួយចោលស្គាល់អត់ខ្ញុំលុបចោលមួយពី R3 ទៅ R2 IP នៅក្នុងរ៉េងមួយគ្នាមិនមែនទេឥឡូវ remove ចោលមួយបាទអត់យើងរីមូចូលអត់ស្គាល់សំបីអាចពីក្នុងរ៉ែមួយនេះអត់ស្គាល់ដែរដោយសារយើងរីមូសេគ្រេតមកចូលបាត់ហើយវាមិនអាចចេញតានេះមកនេះអត់ទៅបានទេយ៉ាអត់ស្គាល់ពីឥឡូវអេតវាចូលវិញចាំប្រតិបត្តិការពីឥឡូវអេតវាមិនបានលេខ2R1 R3 R2 នេះនៅលើបានលេខ1លេខ1ណា R2 ទៅហោដែលក្តិចមក R3 នេះនេះឈ្មោះថា Serial 2នេះអញ្ចឹង Serial 2មក Serial 1និយាយម៉ែបវាមកម៉ែបត្រេះវាមកអញ្ចឹងម៉ែបត្រេះវាទៅអានេះឈ្មោះជាលេខ ESI ទេបាញ់អេឥឡូវស្គាល់វិញទៅស្គាល់មកតែចូលយកទី R1 មក R2 R1 ហើយទៅ R1 មក R3 មកបញ្ហាលេងចូលបាទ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 តែមានសិនយកសិនរយផ្សេងតែក្នុងនេះគឺខ្ញុំចង់ឲ្យយើងមើលមួយវិទីតងជាមួយនឹង map នេះ frame relay map address នេះស្អីគេអានេះគឺថាឥឡូវខ្ញុំឲ្យមើលមិញយើងមិញពេញគ្នាស្គាល់ណាដោយសារយើងមាន PVC អស់គ្នាហើយអញ្ចឹងឥឡូវខ្ញុំមើលលេខ ESC ម្ដងឥឡូវខ្ញុំភីងភីងទៅ IP គ្នាយើងគឺ 10.1.1.1.2 ស្គាល់ហើយណា .3 ស្គាល់ចិកភីងខ្លួនឯងមូលហេតុភីងខ្លួនឯងស្គាល់ពីខ្លួនឯងគួរតែស្គាល់ហើយណាចានេះពីភីងខ្លួនឯងស្គាល់ដាសាគេមកដែរគេឥឡូវនៅក្នុង router interface computer យើងពីងអាចពីលូនេះស្គាល់អត់ស្គាល់ហើយនៅក្នុង router
ហេតុអីមកពីកាយពីខ្លួនឯងអត់ស្គាល់ណាចានេះគឺសតតែអ្វីដែលយើងក្រោយឆ្ងល់អូខេឥឡូវយើងសូវើសូវ family map ឃើញទេអានឹងវាស្គាល់យើងស្គាល់តើលេខ100របស់យើងយើងស្គាល់តើលេខ2និងលេខ3ដែលយើងដែលយើងដឹងថាលេខ2គឺចេញតាម BSCI លេខ100 102ហើយយើងមាន speaker router អត់មិនបាច់វាដឹងថាចេញតាម102យើងមាន speaker router មិនមិនមិនហើយវាដឹងហើយដល់ពេល103គឺចេញតាម103នេះវាដឹងយ៉ាងទៀតឥឡូវយើងធ្វើរបស់គេមួយទៀត2នេះ so friendly map យើងថាបើអ្នកចង់ទៅ101គឺចេញតាម201បើអ្នកចង់ចង់ទៅ103គឺចេញតាម203ជានេះបានដឹងមកពីណាយើងមើលពឿននេះគេដាច់ដើម្បីទេដាច់ដើម្បីគេថាវា learn automatically អញ្ចឹងនៅក្នុង framework គេមាន protocol មួយដើម្បី learn protocol ឈ្មោះថា inverse app នេះ protocol នេះឈ្មោះថា inverse app inverse app នេះមានន័យថានៅក្នុង router របស់យើងនៅក្នុង router របស់យើងយើងដឹងហើយយើងដឹងថាក្នុងយើងគឺមាន DSCI លេខ101 102ហើយនឹង103ក្នុង reference relay របស់យើងណាយើង inverse app វានឹង send broadcast multicast message ដើម្បីទៅ row IP neighbor ម្ខាងតើតើបើសិនខ្ញុំមាន DSCI របស់ខ្ញុំ101នេះនេះឯងនោះមាន IP ប្រមាណយកមកប្រាប់ router យើងហើយ DSCI លេខ103ទៅ IP របស់គេខាងនោះប្រមាណមកប្រាប់ router យើងមក router យើង add ចូលក្នុង database របស់វាគឺហៅថា frame relay map app map នៅក្នុងនោះឥឡូវឧទាហរណ៍ថាខ្ញុំ disable map ចោល disable protocol ចោលវា friendly architecture terminal interface 0 លើ0 0 no friendly in bus app ហើយ clear ចោលនេះ friendly វា friendly in bus appឥឡូវយើង disable ឬ router នេះ so friendly map មានព័ត៌មានទៀតអត់អស់ព័ត៌មានឥឡូវឲ្យ router លេខ1យើងឃើញតែលេខ10ស្គាល់លេខ2ស្គាល់អត់ ping 11112ស្គាល់អត់អត់ ping 13ស្គាល់អត់ចា ping 13ក៏អត់ដែរមាន ping 13ក៏អត់ស្គាល់ដែរឥឡូវធ្វើម៉េច13ស្គាល់បើយើង disable អា protocol ដែរមិនទៅចោលអត់ដែរបាច់ inball ឲ្យយើង map ខ្លួនឯង map static map យើងក៏បាច់ចេះ map ខ្លួនឯងវាឡៅ static map picker terminal interface real source ឬ source interface យើងបាច់ចឹងអីមែនទេឥឡូវយើងប្រាប់ router របស់យើងថាបើនេះឯងចង់ទៅrouter លេខ2ចេញតាម DSL លេខ1ចេះ IP បើនេះចង់ទៅ IP router លេខ2គឺ10.1.1.2ចេញតាម DSCI លេខ1មិញជាប100 102មែនទេហើយមានពាក្យ broadcast 100ពាក្យ broadcast នេះមិញពាក្យ broadcast មានន័យថាបើសិនជាករណីឥឡូវខ្ញុំ add broadcast មួយមកទៀតដល់ broadcast បើសិនករណីយើងមានរ៉ាទី protocol យើងអាចឲ្យរ៉ាទី protocol send broadcast message ឆ្លងកាត់បានព្រោះ family network របស់យើងគឺឈ្មោះគេដឹងហ្នឹង broadcast មកទៀតហ្នឹងយ៉ាង network នឹងអាច send broadcast message ឆ្លងកាត់ friendly បានដែរទោះតែយើង map ហើយយើងប្រើពាក្យ broadcast ពីក្រោយមិនយើងអាច send broadcast បានឥ
ឥឡូវ map មួយទៀត map នេះយកប្រើប្រខែ map តលេខ3ហើយដាក់100លេខ3មែនទេអត់មានប្រខែសូខុសគ្នាមិនខ្ចូល family map ឃើញណាអានេះគឺប៉ុន្មានអាសេរីសូនគឺតលេខ2គឺ static ហើយប្រខែដល់ពេលអានេះតលេខ3 static អត់មានប្រខែហើយឥឡូវខ្ញុំភីងស្គាល់ហើយភីង2នេះដល់ពី1 1ចុច2បាយបុលីពីងយើងអត់មានប្រកខាងទេឥឡូវខ្ញុំសាកធ្វើរ៉ាវទីប្រូតូខុលគឺ EAG ពីគឺណត់ដាក់ទៅ EAG ពីលេខ1 network គឺបាន .0.0.0 មែនទេធ្វើលើរ៉ាវទៅទាំង3គឺណត់រ៉ាវទៅ EAG ពីលេខ1 network .0.0.0រ៉ាវតែ EAG លេខ1 network .0.0.0 ឥឡូវយើងមើលលើរ៉ាវតែនេះ IP EAG network ចុះ2ហើយឥឡូវយើងពីសបនេះចោលមួយសិនសបនេះចោលមួយតែ so family តែសារវាមានមកខាងអញ្ចឹងយើងអត់ send prompt ថាតែគេ send មកអញ្ចឹងគេ send មកគឺយើងឆ្លើយតបទៅគេវិញហើយគេឥឡូវបាត់ចោលមួយតែគេមែនហើយខ្ញុំ disable នេះចោលដែរគេថា not interface serial 0.0.0 no family plus do clear family map family inverse app do so family map វាអត់ហើយឥឡូវខ្ញុំ map រៀបដល់ family map ip 10.1.1.2 គឺចែកតាមវិធី DSL នេះ100 103 302មែនទេ302ខ្ញុំប្រាប់វាប្រកថាអូខេអញ្ចឹង family map ip 10.1.1.1 301អត់មានប្រកថាទេ so so ip http iber គេឃើញមាន iber តែមួយហ៎ iber តែមួយនេះមិន iber តែណាពី router លេខ1ទៅ router លេខទៅ router លេខ3ទៅ router លេខ2គាត់ click ដាក់ router r3 so family map យើងមើលនេះ serial 00ទៅ ip router លេខ2មានពាក្យអីគេប្រកថាពីក្រោយហើយដល់ពេលអាក្រមមានប្រាក់ប្រខាអត់ទៅដល់ទៅលេខ1អត់មានប្រខាទេដល់ពេលយើង store family so ip egp neighbor គឺមានតែ1គឺមានទៅ router លេខ2ដល់ពេល router លេខ1ក៏អត់មានដោយសារតែយើងអត់មានពាក្យប្រខាពីក្រោយអញ្ចឹងមានថាវា ping score ឲ្យ send traffic បានបើសិនយើងប្រើ routing protocol គឺអត់ score អញ្ចឹងគឺយើងត្រូវប្រើពាក្យប្រខាពីក្រោយដោយសារ family neighbor របស់យើងឈ្មោះថា nan ប្រខាមកទៀតសិនគេជាណាត់ប្រកាសទេដៃមិនគឺ default វាមាន ARP inverse app inbound ទេក៏តែបើថាយើងធ្វើអញ្ចឹងគឺយើង okay inbound the protocol ទៅគឺរួចរាល់ហើយជោគជ័យហើយអត់បាច់ធ្វើអីទៀតទេតែថានេះឯងចង់គេថាចង់ secure យ៉ាង secure គឺយើងជា disable protocol ចោលអញ្ចឹង inverse disable គឺយើង add ខ្លួនឯង static
បើច្រើនគឺបាក់យើងវិញអញ្ចឹងបើទីច្រើនគឺខ្ញុំអត់ពីសបលទេពីសបលពីវាស្អាតឥឡូវចង់វាស្គាល់ធ្វើម៉េចចង់ឲ្យធ្វើអានវាស្គាល់វិញ3 so family so ip php ហើយបើដល់ស្គាល់ឥឡូវធ្វើម៉េចឲ្យស្គាល់ so running នេះទៅពេលរបស់យើងនេះអញ្ចឹងយើងត្រូវថែមពាក្យប្រាប់ថាពីក្រោយមែនទេបើថែមបានអត់យកកូពីនេះថា material 0 0 0 0 100នេះថា ordinary ធ្វើម៉េចដាក់ចូលបានលុបចោលសិនយ៉ាងនេះដាក់លុបចោលសិនដាក់បានលុបចោលហើយដាក់ឡើងវិញចាប់ដាក់នេះផងចាប់ដើមបាទតាប្រອບខាងម្ខាងក៏បានឲ្យតាម្ខាងសែនប្រອບខាងមកដល់យើងគឺយើងអាចចរចាតែគេវិញបានដែរ so id driver โอเคចឹងបងទី2វិញអូខេនេះគឺជា concept family អញ្ចឹងមិន concept ទី1គឺខ្ញុំឲ្យយើងស្គាល់តេតលការ map pvc វាណាយើងចេះ map pvc មួយទៀតគឺតេតងជាមួយនឹងmap ip ចឹង map ip យើងប្រើ command ip family map ip ជា remote ip ឬ ip ខ្លួនឯង remote ហើយដល់ពេល DSCI របស់យើងឬរបស់គេនេះ DSCI មិនមានរបស់គេរបស់យើងចឹងយើងប្រើមួយណាបើចឹងយើងប្រើនៅនេះ DSCI គឺរបស់យើង ip របស់គេចឹងយើងត្រូវថាអូនេះបើចាចង់ router លេខ2គឺចែកដល់ DSCI លេខ100យើងមាន address ហើយអ៊ីជាពីយើងអេតថាណែបើរបស់យើងនេះដើម្បីវាស្គាល់មកនេះខ្ញុំធ្វើអ៊ីជាពីមិនគឺដើម្បីឲ្យដឹងថាតើប្រើពាក្យប្រតខាសនិងអត់ប្រើពាក្យប្រតខាសពីខុសគ្នាមិនបាច់បើអត់ប្រើពាក្យប្រតខាសគឺអ៊ីជាពីអត់អាចខ្លាញ់ណែបើជាចិត្តស៊ីមួយគ្នាបានទេបើប្រើពាក្យប្រតខាសវាអាចខ្លាញ់ជាណែបើបានប្រតខាសនឹងរត់ទៅណាមួយប្រមាណគឺថាតើបើយើងនឹងណែទៅមួយណាបានតែទីច្រើនគឺប្រើពីរខាងយើងនិងខាងគេគឺត្រូវប្រតខាសអរហើយឥឡូវមួយទៀតបកក្រោយតិចអានេះគឺ Premium Map អញ្ចឹងគឺយើងប្រើ command map អញ្ចឹងណា map ដែលថាប្រសិនរាវទៅលេខ1ចង់ map ទៅរាវទៅលេខ2គឺប្រើ DSCI របស់យើងដែលផុញទៅរាវទៅលេខ2ហើយពាក្យប្រកាសពីក្រោយគឺដើម្បីដឹងថាយើងអាចឲ្យប្រកាស message អាច send ទៅទីបានIP របស់លេខហុករបស់យើងបាក់ណៃប៊ើរបស់យើងចង់ add IP ខ្លួនឯងបាទរួចយើងមិនភី IP ខ្លួនឯងអត់ស្គាល់ទេមែនទេចង់ភីស្គាល់ add IP map ខ្លួនឯងតែអត់ស្គាល់ណ៎គេបើចង់ស្គាល់គឺ map IP ខ្លួនឯងមកស្គាល់ហើយផុញ DSCI តាម number មួយណាទៅហេអញ្ចឹងនៅក្នុង frame relay គឺយើងអាចចូលមាន protocol មួយទៀតឈ្មោះថា LMI ពីកាត់ស្គាល់ហ្នឹងណាចង់ដឹងសារមើលណាទៅលេខ
អត់ទាន់ធ្វើ fix ស្គាល់ទៅជា family អត់ស្គាល់ទេហេនេះមាន protocol មួយទៀតអញ្ចឹង LMI message អញ្ចឹង LMI ជួយគេ family អញ្ចឹង LMI message ឥឡូវយើងមិនដឹងថាមូលហេតុឬ router យើងដឹងថាគេមាន DLCI នេះប្រហែលដល់ switch ព្រោះយើងអត់ picker family របស់យើងទេហេតុអីមិនដឹងថាពី router យើងទៅ switch ហ្នឹងមាន DLCI number អញ្ចឹងវាមាន message មួយដើម្បី exchange ឈ្មោះថា LMI message LMI នេះគឺជា message មួយសម្រាប់ចរចារវាង router យើងហើយជាមួយនឹង switch family switchបងដឹងថាវាអាប់ឬដោតគិតថាហើយនៅក្នុង LMI extension គឺមានច្រើនមានលក្ខណៈវាគឺទី1អាចមើល VC status ថា LMI អាចប្រើ ID port យើងថាតើយើងមាន VC ប្រមាណហើយ VC នឹងអាប់ឬក៏ដោតហើយ multicast control ទៅតងជាមួយនឹងជាធម្មតាគឺយើងអាចវាអត់ឲ្យយើងអាច send multicast បានទេអញ្ចឹងយើងអាច involve multicast ឬក៏ involve broadcast យកយើងប្រើពាក្យ broadcast ក្រោយមិញអញ្ចឹងអានឹងគឺវាអាច involve បាន global address អញ្ចឹងយើងអាចប្រើ address ជា IP address ជាអីក៏បានដែរអាច version តិចឬ version ផងអាចឆ្លងកាត់បានអានេះយើងមើលមិញហ្នឹង upflow មិញហ្នឹងគឺអញ្ចឹងហើយមួយទៀតនៅក្នុង framework គឺយើងអាចកំណត់ limit bandwidth បានគឺអាចកំណត់ថា speed បានប្រមាណបានប្រមាណគឺអាចកំណត់បាននៅក្នុង interface router របស់យើងអាចកំណត់បានឯងខ្ញុំមាន router មួយដាក់ឲ្យមើលក្នុង router ស្ទើរ internet កំណត់ bandwidth របស់យើង bandwidth Google មកred limitប្រាប់យើងវិធីគណនាអូខេដោនឡូតមួយមកសែនចឹងដល់ពេលយើងកំណត់ bandwidth គឺយើងអាចប្រើតាមវិធីសាស្ត្រនេះដើម្បីកំណត់ឬ router ថាណាទីការ high speed ចាំកំណត់ bandwidth ឬ router ឲ្យអាចប្រើតាមហើយមានបាទយើងតិចវិគីយកតែកំណត់ខាងយើងឯងគេតែកំណត់ឲ្យយើងយើងនិយាយបានយើងយកតែ apply តទៀតនេះឯងណាកន្លែងនេះគេហៅថាជា commit access rate ឬ commit interface rate អញ្ចឹងគឺធម្មតាមេអញ្ចឹងកន្លែងនេះគឺ normal bus normal bus ដូចយើងមើលនៅក្នុងរូបមិនឯងគេអាចលើអាចលើបានតិចដល់ពេលកន្លែងនេះខាត់ extended bus គេអាចលើបើតើដែល traffic វាលើគឺ normal bus គេអាចលើដល់ extended bus ទៅទៀតអញ្ចឹងដើម្បីរកអានេះគឺ1មេគឺជាគិតជាbit គិតជាគីឡូ bit អញ្ចឹងកន្លែងនេះគឺ
mass bit មាន globe bit ណាគឺជា bit អញ្ចឹងកន្លែងនេះគឺតម្លៃវាគឺប៉ុន្មាន1មេទៅមកទៀតបើសិននិយាយចង់ robust បើសាយគឺស្មើគេស្មើជាមួយនឹង1មេនេះ normal ដែលគុណស្មើ1មេនេះគុណជាមួយនឹង1ចែកនឹង8ហើយគុណជាមួយនឹង 1.5 យើងយកនេះមក apply មកឃើញតម្លៃនេះហើយហើយចង់រក instant bit បាទស្មើជាមួយនឹង2គុណជាមួយនឹងអានេះយើងម្នាក់នេះគុណ2ដងគឺស្មើ normal បាទអញ្ចឹងនេះគឺជារូបមន្តគណិតថាមូលហេតុនៃគណិតនេះគឺជាអ្វីដែលគេ recommend ពី vendor គេហាត់វារបស់គេគឺ support អញ្ចឹងបើថាយើងចង់ apply លើ interface អីយើងប្រើរូបមន្តគណិតតែចាំយើងចង់បាននេះចាំយើងគូពី1ដាក់មកនេះឥឡូវនេះតើសាលាយើងក៏ដែរត្រាយ C របស់យើងមួយបើយើងគូពីរៀនទៅមកទៅមកបាច់ដាក់គូពីដាក់ខ្លះឥឡូវយើង slash ប៉ុណ្ណឹងចឹងសិនទៅចាំទឹកក្រោយចាំវិរៀន configuration ណាគឺ let បញ្ចប់វិរៀនទី4បាទវីដេអូ